នៅថ្ងៃនេះគេបានដកស្រង់សម្ដីរបស់សម្ដេចតេជោថានៅសល់តែ24ថ្ងៃទៀតទេអវសានវត្តនៃការភ្នាល់របស់សំរងស៊ីជាមួយនឹងហ៊ុនសែនដែលគេនិយាយថាការភ្នាល់សំរងស៊ីហ៊ុនសែននោះនឹងត្រូវបញ្ចប់ហើយហ៊ុនសែនបានភ្នាល់ដាក់ការចុះចេញពីតំណែងប្រធានហើយបានជាខ្ញុំលើកយកចំណុចនេះមកនិយាយបរិញ្ញសោពីព្រោះខ្ញុំគ្រាន់តែចង់ឲ្យប្រិយមិត្តរំលឹកនៅរូបមន្តមួយហើយខ្ញុំមិនបាច់បកស្រាយទេខ្ញុំនឹងលើករូបមន្តមួយរំលឹករូបមន្តនឹងដដែលហើយឲ្យប្រិយមិត្តយករូបមន្តនឹងទៅគណនាដោយខ្លួនឯងទៅចុះហើយខ្ញុំបញ្ជាក់បន្តិចរូបមន្តនោះគឺហ៊ុនបូកនឹងសែនស្មើនឹងគម្រាមបូកនឹងបោកហ៊ុនបូកនឹងសែនស្មើនឹងគម្រាមបូកនឹងបោករាល់សម្ដីទាំងឡាយណាដែលចេញពីហ៊ុនសែនប្រិយមិត្តគឺវាមានតែគម្រាមហើយនឹងបោកតែប៉ុណ្ណោះបើមិនកំទេចកំចាត់សម្លាប់គឺបោកប្រាស់ហើយអត់មានឯផ្ទុយខុសពីនឹងទេអញ្ចឹងបងប្អូនកុំសង្ស័យណាខ្ញុំផ្ដាំផ្ញើទៅក្រុមអត្រឹមត្រូវទៅបើអត់ចេះរូបមន្តទេគឺយករូបមន្តនឹងទៅហ៊ុនបុកនឹងសែនស្មើនឹងគម្រាមបុកនឹងបោកយកតកណនីចេញតែខ្លួនឯងទៅចំណុចទី1ចំណុចមួយទៀតដែលខ្ញុំបំភ្លឺបន្តិចទៅចុះរឿងហ៊ុនសែនបោកនឹងគម្រាមបុកគម្រាមយើងដឹងច្បាស់ហើយបើហ៊ុនសែនគឺនិមិត្តរូបនៃការគម្រាមតែម្ដងប៉ុន្តែបោកគេសួរធ្លាប់សួរខ្ញុំធ្លាប់បកស្រាយដូចម្ដេចដែលហៅថាបោកមកឫខ្ញុំមិនឲ្យនិយមន័យទេបាទមិនបានថាអញ្ចឹងបើសិនជាខ្ញុំស្គាល់រូបមន្តបោកប្រជាជនស្គាល់រូបមន្តបោកគ្មានណាបោកបានបោកអត់មានរូបមន្តទេបោកអត់មានរូបមន្តទេគ្រាន់តែគេអាចចំណាំគេអាចសម្គាល់បានថាលទ្ធផលវាផ្ទុយពីការនិយាយហ្នឹងហៅថាបោកលទ្ធផលដែលផ្ទុយអំពីការនិយាយណាដែលផ្ទុយអំពីការថ្លែងផ្ទុយអំពីទង្វើអាហ្នឹងបោកហើយអត់មានសម្គាល់ដូចខឹមវិសនាថារឿងចេះរឿងចោះអត់មានទេបើបោកមានរូបមន្តវាអត់មានអ្នកចាញ់បោកទេពីព្រោះគេដឹងច្បាស់ថាបើធ្វើអញ្ចេះវាបោកធ្វើអញ្ចោះវាអត់បោកអាហ្នឹងមានណាគេទៅដើរឲ្យចូលទៅបោកទៀតដោយសារវារូបមន្តអញ្ចឹងហ៊ុនសែនបោកគ្មានរូបមន្តទេប៉ុន្តែយើងសម្គាល់ទៅលើលទ្ធផលនិងពាក្យសម្ដីឥឡូវហ៊ុនសែនតើគាត់ហ៊ានភ្នាល់រឿងចុះចេញពីតំណែងឬក៏នៅក្នុងតំណែងឥឡូវប្រិយមិត្តយើងវិភាគទៅលើចំណុចចុះចេញពីតំណែងនៅក្នុងតំណែងបើកាលណាហ៊ុនសែនយកពាក្យមែនទេឃីនៀងទីសេងចុះចេញពីតំណែងនឹងនៅក្នុងតំណែងមកនិយាយបញ្ជាក់ថាហ៊ុនសែនជាមនុស្សដែលមានចិត្តសឿងមិនស្រឡាញ់អំណាចទេមែនទេហ៊ុនសែនជាមនុស្សចិត្តសឿងមិនស្រឡាញ់អំណាចទេបើគាត់ចាញ់ក៏ទទួលខុសត្រូវឥឡូវខ្ញុំសួរទៅបងប្អូនបើហ៊ុនសែនមិនបោកបើក្រន់តែចង់ចុះចេញពីតំណែងចាំបាច់អីទៅលេងរឿងជាមួយសំរងស៊ីព្រោះសំរងស៊ីគាត់ភ្នាល់នេះគឺជាយុទ្ធសាស្ត្រនយោបាយដើម្បីបង្ហាញអន្តរជាតិថាតឡាកាគឺស្ថិតនៅក្រោមបញ្ជាហ៊ុនសែនយ៉ាងពិតប្រាកដឲ្យហ៊ុនសែនសារភាពដោយផ្ទាល់មាត់អានឹងទី1ទី2សំរងស៊ីគាត់មិនដែលរំពឹងថាតឡាកានឹងឯករាជ្យវាអាស្រ័យទៅលើហ៊ុនសែនប៉ុន្តែចង់ឲ្យហ៊ុនសែននិយាយដោយផ្ទាល់មាត់អានឹងទី1ទី2គឺចង់ឲ្យប្រជាជនកម្ពុជាមួយចំនួនជាពិសេសបងប្អូន CPP ដែលនៅក្នុងដងនឹងដែលយល់ថាតឡាកាហ្នឹង
សំរស៊ីគាត់ចង់ស្រាត់ខោឲ្យឃើញច្បាស់ថាហ៊ុនសែននឹងទីតឡាការនោះមាត់នៅលើហ៊ុនសែនទេអត់មានតឡាការទេស្រុកខ្មែរនោះអានឹងច្បាស់ប៉ុន្តែឥឡូវហ៊ុនសែនដល់ពីចំណុចនេះគាត់ហ៊ានចូលតំណែងមកនិយាយព្រឹទ្ធមិត្តបើហ៊ុនសែនមិនបោកបើហ៊ុនសែនពិតជាចិត្តសឿងហ៊ានលេងដាក់តំណែងមែនមិនបាច់ចាំលំបាកឲ្យមានគ្រោះថ្នាក់ដល់ប្រជាជនឡើយមិនចាប់បាច់ឲ្យមានការផ្ដាច់អនុគ្រោះពន្ធ GSP និង EBA ឡើយមិនចាំបាច់ឲ្យមានទណ្ឌកម្មឡើយមិនចាំបាច់ឲ្យមានប្រជាជនណាចលាចលដោយសារតែបាត់បង់ការងារនៅក្នុងប្រទេសកម្ពុជានៅថ្ងៃអនាគតឡើយគ្រាន់តែរៀបចំការបោះឆ្នោតត្រឹមត្រូវទៅហ៊ុនសែនចុះចេញពីតំណែងហើយខ្លីមួយម៉ាត់គត់ណាសូនីនឹងកៃចៅមួយម៉ាត់គត់រីជមិតចុះមិនឥឡូវយើងនិយាយម្ដងទៀតមួយម៉ាត់មែនប៉ុន្តែច្រំដែលច្រំដែលដើម្បីឲ្យបងប្អូន CPP នឹងយល់ថាហ៊ុនសែននឹងរូបមន្តនឹងវាបោកទេហ៊ុនសែនចូលចិត្តយកតំណែងមកនិយាយតើហ៊ុនសែនពិតជាចិត្តសឿងមិនស្រឡាញ់តំណែងឲ្យទទួលខុសត្រូវរឿងចោះចេញពីតំណែងនឹងកាន់តំណែងមិនដែរទេមែនទឹកចិត្តកូនប្រុសនិងស្រីមុំម៉ៅឥឡូវយើងដាក់ថាចេះបើហ៊ុនសែនចិត្តសឿងណារៀបចំការបោះឆ្នោតត្រឹមត្រូវទៅអានឹងវាចោះចេញឲ្យតំណែងនោះហើយការរៀបចំការបោះឆ្នោតត្រឹមត្រូវណាទោះជាហ៊ុនសែនមិនចង់ចោះចេញក៏ប្រជាជនដេញដែរនិយាយចេះទៅបែរៀបចំការបោះឆ្នោតត្រឹមត្រូវទៅសម្រាប់បំណងឲ្យសម្ដេចមិនបាច់នេះទេធ្វើដូចនៅណាការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ដោយកាលបោះឆ្នោតឃុំសង្កាត់ទៅតែប៉ុណ្ណោះចុះហេតុអីបានជាហ៊ុនសែននិយាយអារឿងនៅចុះចេញឬមិនចុះចេញដោយសារតែហ៊ុនសែនបោកណាអ៊ីម៉ាមម៉ាឌីវ៉ាន់អាស៊ីនបោកត្រង់ណាបោកថាគាត់នឹងមិនចុះចេញពីតំណែងទេព្រោះតឡាការនៅក្នុងដៃគាត់ចង់ឲ្យហ៊ុនគាត់ចង់ចាប់កឹមសខាចង់លែងកឹមសខាចង់រំលាយគណៈបកសង្គ្រោះជាតិចង់ឲ្យមានបក1000ចង់ឲ្យមានបក100អានឹងសាច់លឿគាត់ហ្នឹងហើយសួរទៅសំនឹងស៊ីដឹងអញ្ចឹងទេសំនឹងស៊ីដឹងអ្នកបុត្រាសំនឹងស៊ីមិនមែនគាត់មិនដឹងណាហើយយើងគាត់នឹងក៏ភ្នាល់ទៅអីយុទ្ធសាស្ត្រនយោបាយចាក់យុទ្ធសាស្ត្រនយោបាយដើម្បីរុញហ៊ុនសែនឲ្យរបូតខោកាន់តែខ្លាំងទៅមិនយូរមិនឆាប់ប្រទេសកម្ពុជាហ៊ុនសែននឹងដើរទៅដល់ចំណុចមួយទល់ច្រកហើយបងប្អូនអានឹងគឺវាអញ្ចឹងឥឡូវយើងមើលខ្ញុំលើកកំរៀបរាប់ច្រើនពេកវាមិនអស់ទេមិនរើច្រើនពេកបាទខ្ញុំលើកតែ4ចំណុចទៅចុះណាបើកណាហ៊ុនសែនថាចុះចេញពីតំណែងអានឹងគឺអត់ហើយហើយបើសិនជាហ៊ុនសែនចុះចង់ចុះចេញពីតំណែងមែនរៀបចំការបោះឆ្នោតត្រឹមត្រូវទៅអានឹងចុះហើយបោកទី1បោកទី2ហ៊ុនសែនថាលុបសមុទ្រកាយដីពីសមុទ្រលុបថែម2កន្លែងទៀតបោកទី3ហ៊ុនសែនសន្យាជាមួយមេសុខសភាថាអត់លុបបឹងតមោកទេលុបបឹងតមោកបោកទី4ដែល3រហូតមកទល់ឥឡូវមិនទាន់ដាច់ចំហាយបើការពៀប្រៃឈើមិនបានកាត់កឥឡូវប្រៃឈើអស់ហើយលីងកហ៊ុនសែននៅលើស្មារតីដដែលទៅនេះអបោកទី5ថ្មីបោកទី5ថ្មីណានីរាវតីនិងទីសេងអាថ្មីស្អីគេឥឡូវខ្ញុំសួរប្រិយមិត្តបាទ
ប្រកែវមរកតនិងយួនវង្វេងជាតិខណ្ឌសវណ្ណហ៊ុនសែនបោកថ្មីថ្មីថ្មីបច្ចុប្បន្នបច្ចុប្បន្នហ្នឹងស្អីគេមកខ្ញុំទុកពេល2នាទីសម្រាប់ប្រិយមិត្តបាទឥឡូវខ្ញុំអានខមមិនចាប់ផ្ដើមអានខមមិនប្រិយមិត្តតិចចុះតើហ៊ុនសែនបោកថ្មីថ្មីនេះស្អីគេព្រានារីចិត្តធរហ៊ុនសែនត្រូវស្រឡាញ់ចំណៃណាស់នឹងនិយាយដឹងហើយខេវិនបាទអាមុំមកមើលអ្នកណាដែលតាមដានសភាពការបាទមិនទាន់ឈានចូលដល់វគ្គសំណួរចម្លើយទេប្រិយមិត្តណាដែលមានសំណួរគឺទុកនៅវគ្គទី3មកឆ្លើយមកបាទខនសុខេមបងសួរ professor បាទយ៉ាចេះបរាំងទៀតខនសុខេមបាទសិតបងសួរ professor ទៀតសេភាសាបរាំងសែមយុទ្ធរីតែមិនចូលទេទីមបត់មកស្រស់បោករឿង IPU សូនបន្ទុថ្មីថ្មីនេះថ្មីថ្មីនេះរឿង IPU នេះគេដឹងគ្រប់គ្នាថ្មីថ្មីនេះបាទទីមបត់មកស្រស់សូនបន្ទុបាទសុខសบายដាក់គុកហ៊ុនជា100បន្ទុជាងឡានប៉ះកង់មើលឈ្មោះត្រូវហ៎អានជាងឡានប៉ះកង់100បន្ទុហ៊ុនជាជាប់គុកទៅចាប់មនុស្សហ៎ជាប់គុកទៅចាប់មនុស្សហ៎ហើយហ៊ុនសែនក៏អញ្ចឹងបានខ្ញុំប្រិយមិត្តណាខ្ញុំនិយាយដដែលដដែលមូលហេតុអីបានតែខ្ញុំច្រើននិយាយដដែលដដែលហ្នឹងដើម្បីកុំឲ្យភ្លេចរូបមន្តបងប្អូនធរក៏ដោយគណិតវិជាក៏ដោយថារូបមន្តស្អីក៏ដោយយើងត្រូវតែញបើយើងអត់តែញទេភ្លេចអត់ដែលធ្វើលំហាត់ទេភ្លេចមកបងប្អូនខានធ្វើលំហាត់យូរភ្លេចរូបមន្តហ៊ុនបោកសែនស្មើនឹងគម្រាមបោកបោកយូជាលីភ្លេចបាត់ខ្ញុំថារឿងហ៊ុនសែនគាត់និយាយហេតឡាកាអ្នកត្រូវមើលឲ្យស្រួលបួលប្រយ័ត្នប្រយ័ត្នអាចាគាត់ថាអាចាចុះក្មួយគាត់ប្រយ័ត្នហ៊ុនជាហ្នឹងវានៅក្រៅគប់គាត់ហ៊ុនសែននិយាយមិនទាន់បានមួយខែបងហ៊ុនជាទៅចាប់ខ្ទើយបាត់ចាប់ឲ្យសំភារទៅហើយវាដូចហំហែងហ្នឹងបាទហើយមិនដឹងជាមុខងារស្អីទៅសំភារហ្នឹងនិយាយប្រុងមិនទាន់ឬក៏ជារដ្ឋប្រវេណីវាទៅទៅជាតនុយអាវស៊ីវិលទៅឯណាហើយអ្នកទោះចាប់ហើយប្រិយមិត្តមារីយូសូហ្នឹងដាលីអុយណាអានឹងគឺស្ដែងភ្នែកប្រិយមិត្តថានឹងស្ដែងភ្នែកកុំភ្លេចអីសោះថាកុំភ្លេចរូបមន្តខ្ញុំរំលឹកម្ដងហើយម្ដងទៀតទេវបុត្ររូបទេវបុត្រមកស្រស់សូនបន្ទុអត់តាមដានសភាពការបាទហើយបើទោះជាភួទោះក៏ដោយឧទាហរណ៍ថាហ៊ុនតូនឹងភួទោះជាប់ទោះប៉ុន្តែភួទោះក៏ជាអ្នកទោះដែរគាត់វត្តនៅក្នុងគុកមិនអាចមានសិទ្ធិទៅដេញចាប់គេបានទេយាយលោកអើយហើយប្រិយមិត្តតិចច្រឡំទៅនិយាយថាលោកគ្រូអានេះចាអានឹងវាអញ្ចេះអានឹងវាអញ្ចោះទាញតពួកដាក់បងខ្ញុំបាននិយាយច្រើនដងហើយថាប្រែคลายអារឿងមិនដែលនៅស្រុកខ្មែរទៅជាការក្រោកឈរយ៉ាងនេះពីសៃសាយអារឿងមិនដែលនៅស្រុកខ្មែរនឹងវាតែវាច្រើនណាស់អាយើងរៀបរាប់វាមិនកើតទេហើយដូចអ្នកគុកដេញចាប់គេឥឡូវយើងសួរមិនអ្នកទោសដេញចាប់គេដេញចាប់អ្នកទោសមិនអ្នកទោសដេញចាប់ជនសង្ស័យយ៉ាហូហើយលោកគ្រូសួរថាហ្នឹងយើងជួយវាមិនដែលចេះមិនដែលចុះថាកុំសួររឿងមិនដែលចុះមិនដែលចុះត្រូវប្រែคลายអាការមិនដែលទាំងអស់ហ្នឹងទៅជាការក្រោកឈរទន្ទឹងពាក្យក្រោកឈរដើម្បីឲ្យប្រជាជនកម្ពុជាហ្នឹងក្រោកឈរបញ្ចប់របបផ្ដាច់ការហើយចុះសួរថាលោកគ្រូនិយាយទៅអីថាខ្ញុំនិយាយឲ្យក្រោកឈរហ្នឹងយកលោកគ្រូនិយាយមិនដែលឬអីថានិយាយមិនដែលឲ្យយើងដឹងឲ្យយើងដឹងកុំភ្លេចនេះរូបមន្តណាលៀបម៉មបាទអ្នកមីងលៀបម៉មនិងប្រុសច្បងបើយើងអត់ធ្វើលំហាត់អត់ទន្ទឹងទេភ្លេចបាត់ទៅមកអញ្ចឹងប្រិយមិត្តអាបោកចុងក្រោយហ៊ុនសែនឃើញចាក់ស្ដែងប្រិយណាគឺបោករឿងហ៊ុនជាប្រិយមិត្តមិនដែលចាំសំដីសនារាកាលពីរឿងប្រឡងចូលទៅហ៊ានខ្ញុំប្រាប់ថារឿងប្រឡងចូលទៅហ៊ានមានវិញ្ញាសា
វិញ្ញាសាមានគេធ្វើដើរកពាត់ដៃមេប្រយោគមានគេធ្វើលោតកពស់មានគេធ្វើអវង្គឡើងសាច់ដុំមានគេធ្វើរត់ប៉ណាំងដើម្បីចូលក្របខណ្ឌយោធាបាទហើយពេលនោះហ៊ុនម៉ាណែតគេធ្វើផ្ញើសារថាណែអដំសនីផ្កាយ2ផ្កាយ3ហើយមានដើរចូលបន្ទប់ឯណាហើយ Fresh New គេយកមកបន្តបន្ថែមនេះថាបោមិនបានថាចិត្តរបស់ដែលគណៈបកប្រជាជនឲ្យឃើញគឺសិតតែជារបស់ខ្លែងខ្លាយចាំសម្ដីនឹងម្ដងទៅអានេះឬប្រមុនដែរបោកហ្នឹងបោករបស់ដែលគណៈបកប្រជាជនឲ្យយើងឃើញសិតតែជារបស់ខ្លែងខ្លាយអាយើងធ្វើទៅប្រឡងអាយើងធ្វើទៅឡើងខ្សែពូអាយើងធ្វើទៅលុតនេះអាយើងធ្វើទៅអង្គុយមានមេប្រយោគឯហ្នឹងថាអានឹងគេសម្ដែងសម្រាប់តែកូនរាសសាមញ្ញក្រីក្រ50ឆ្នាំមិនពាក់ផ្កាយមួយទេណែបើអត់ខ្សែណាបើអត់មានខ្សែបើអត់មានសោកលុយគេមានអីណាគំថា50ឆ្នាំមកជីវិតពាក់តស័កពីរហ្នឹងមកជីវិតបាទអត់មានអីទាំងអស់ព្រោះតែបើថាមានណាអញ្ចឹងចុះគេចង់សួរតើលោកគ្រូនិយាយអញ្ចឹងមានអីថាម៉េចអញ្ចឹងខ្ញុំថារបស់ដែលគេឲ្យឃើញណាអានឹងគេរបស់ខ្លាំងខ្លាយទេអារបស់ប៉ិតមែនទេមកពូជអី22 23អ្នកហ្នឹងពាក់ផ្កាយមានតែទៅហាត់ឯណាមានអ្នកខ្លះកើតមកកូនស្រីកមុំស្អាតដូចទេពកញ្ញាហ្នឹងមាននារីនារីខ្លះចំកូនឧត្តមសេនីយ៍កើតមកទៅអាយុ8 10ឆ្នាំប្រាក់ស័ក5ហ្នឹងមិនដឹងគេចូលទៅហ៊ាននឹងកាលណាមកស័ក5ហ្នឹងចូលដល់តែ3ឆ្នាំ18 3ឆ្នាំ21ឆ្នាំផ្កាយមួយបាត់ហើយយើងមើលសត្វតស្រីស្រីមែនទេមិនដឹងជាទៅតោងខ្សែពួរមិនដឹងជាទៅហើយក៏ចោដៃទៀតណាតែហ៊ានស្រីស្រីនឹងក៏ចោដៃគេមាន7ពណ៌អាផ្កាគេផ្សេងផ្សេងហ្នឹងទៅក៏ចោហើយលាបលេឡើងសោះខ្ញំហ្នឹងទៅហាត់ពីណាមកអញ្ចឹងបានតែខ្ញុំថាអញ្ចឹងហ៊ុនបោកនឹងសែនស្មើនឹងគម្រាមបោកនឹងបោកណាហ៊ុនបោកសែនស្មើគម្រាមបោកនឹងបោកអ្វីដែលគណៈបកប្រជាជនឲ្យយើងឃើញអានឹងរបស់ខ្លែងខ្លាយទេអារបស់ប៉ិតគេមិនឲ្យយើងឃើញទេអតិហោដូចជាប្រឡងចូលទៅហ៊ានអានឹងខ្លែងខ្លាយទេសម្រាប់យើងរៀសធម្មតាអារឿងមែនតែនកូនគេមិនដែលទៅប្រឡងឯណាឡើងផ្កាយ1ផ្កាយ2ផ្កាយ3សាក់2សាក់3សាក់4សាក់5អានោះវាមានដែរទៅប្រឡងស្អីបាទចំណុចទី1មានន័យជូឌីចំណុចទី2មុននឹងឈានចូលទៅដល់ប្រធានបទសំខាន់យើងនិយាយអាតនេះឲ្យវាច្រើនបន្តិចដើម្បីកុំឲ្យបងប្អូនយើងភ្លេចហើយប្រិយមិត្តណា share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតព្រោះសារសំខាន់ណាប្រជាជនកម្ពុជាទូទាំងប្រទេសនិងជុំវិញពិភពលោកដែលបានមើលវីដេអូសោនារ៉ាហើយផ្លាស់ប្ដូរផ្នត់គំនិតនិងឃើញថាហ៊ុនសែនគឺនៅលើគោកមកអត់មានអ្វីអត់កំបាំងទេនៅពេលណាដែលប្រជាជនឃើញហ៊ុនសែននៅលើគោកអត់មានអ្វីអត់កំបាំងទេរាល់ហ៊ុនសែននិយាយចេញមកយើងថ្ងៃហ្នឹងឮហ៊ុនសែននិយាយខ្វោកខ្វោកយើងលែងជឿបណ្ដោយមិនថាចឹងអឺមិនទៅជឿស្អីគេនោះបើហ៊ុនសែនចង់ចុះពីតំណែងមានបោះឆ្នោតត្រឹមត្រូវទៅគេហ៊ុនសែនថាហ៊ុនជាជាប់គុកហើយអានឹងបងប្អូនខ្ញុំជម្រាបថាចេះមែនទេណារឿនមានពេលខ្លះយើងទៅជាសោចតែម្ដងរកកន្លែងខឹងលែងឃើញអាវាមិនដែលវាហុកហេតុពេកមានពេលខ្លះបើថាប៉ះចំគ្រូសាប៉ះចំយើងប៉ះចំមិត្តភ័ក្ដិយើងប៉ះចំប្រជាពលរដ្ឋខ្មែរមានចំណុចខ្លះយើងឈឺចាប់តែចំណុចខ្លះសោចបណ្ដោយទៅបាទសោចទៅមកនៅស៊ីដនីមែនទេអ៊ីប៉ាក់ខេប៉ាក់ស៊ីដនីដូចជារឿងអ្នកហ៊ុនជាទៅចាប់អ្នកទោសហ្នឹងសោចបណ្ដោយទៅបាញ់និយាយទេហើយកុំសួរមិនដែលក្រោកឈរដើម្បីបញ្ចប់អារបបហ្នឹងបើរបបហ៊ុនសែននៅតែកាន់អំណាចអារឿងផឹកទឹកអំពើបដិវត្តពណ៌អារឿងទៅបត់ជើងតូចផ្ដួលរំលំរដ្ឋាភិបាលគឺជារឿងធម្មតាហើយកុំល្អអីសោះណាចំណុចទី2បងប្អូនមើលទឹះដៅគណៈបកប្រជាជនណាគណៈបកប្រជាជនទឹះដៅគឺពីមុនសក្រុបពេលដែលកំតិចសំរងស៊ីគេហាមយន្តហោះមិនឲ្យដឹកសំរងស៊ីចូលស្រុកហ្នឹង
គេញែកសំរងស៊ីឲ្យចេញក្រៅប្រទេសដឹងគេកំទេចនណាទេគេកំទេចកម្មសខាគេកំទេចកម្មសខាគេកំទេចកម្មសខាគឺគេយករឿងស្រីញីអានឹងយើងដឹងណាហើយតួអង្គសំខាន់សំខាន់បងប្អូនដឹងហើយឈ្មោះស្អីទេបាទដូចជាផ្លិចឈ្មោះហើយស្គាល់សវណ្ណថាក្រុមសវណ្ណថាដែរនោះឈ្មោះស្អីជំរឿនដែរចម្រើនណាមិចស្អីបានក្រុមគេទាំងអស់ហ្នឹងតាមអុកឡុកកម្មសខារហូតអុកឡុកតើតកម្មសខាឃុំនៅក្នុងផ្ទះតើតកម្មសខាឃុំនៅក្នុងផ្ទះក្រោយពេលអុកឡុកកម្មសខារហូតតលតែធ្វើអីលែងកើតទ្រាំលែងបានចាប់កម្មសខាដាក់គុករំលាយគណៈបកសង្គ្រោះជាតិពេលហ្នឹងគណៈបកប្រជាជនណាគណៈបកប្រជាជនគឺមុខព្រួញទៅកម្មសខាទាំងអស់វូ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 អានឹងខ្ញុំលើកតំណែងខ្ញុំមកភ្លឺរឿងមួយប្រេចមិតណាយុទ្ធរីដល់ឥឡូវគណៈបកប្រជាជនភិបកម្មសខាចោលភិបហើយបន្តថាចឹងណាជួយទៅទៅឆ្លោះជាមួយកម្មសខារឿងអីទៅតតាំងទស្សនៈអីបកម្មសខាគាត់ជាប់ឃុំនៅក្នុងផ្ទះហើយអញ្ចឹងបុកព្រួញបាញ់មកសំរងស៊ីដល់តែពេលមុខព្រួញបាញ់មកសំរងស៊ីបងប្អូនឃើញច្បាស់ចាំសម្ដីខ្ញុំកន្លែងនេះឲ្យច្បាស់រាល់នោណាដែលវាយបាញ់មេដឹកនាំគណៈបកសង្គ្រោះជាតិគឺជាមនុស្សគណៈបកប្រជាជនដូចដែលគណៈបកប្រជាជនណែពាក់អាវសង្គ្រោះជាតិទៀតកណ្ដាលដូចសវណ្ណថាស្រីចម្រើនណាបងប្អូនទៅសេពាក់អាវបែរនេះពាក់អាវគណៈបកសង្គ្រោះជាតិតាអញ្ចឹងបានតែខ្ញុំប្រាប់ប្រិយមិត្តម្ដងហើយម្ដងទៀតថាក្រុមមកត្រឹមត្រូវខ្ញុំថាគណៈបកសង្គ្រោះជាតិអត់សម្គាល់ដោយមួកនិងអាវទេបើសង្គ្រោះជាតិសម្គាល់ដោយមួកនិងអាវហើយចុះការស្រីចម្រើនបាតកម្មជាមួយសវណ្ណថាអីហ្នឹងក្រុមគេប្រមាណឡានហ្នឹង4 10ឡានហ្នឹងសិតតែពាក់អាវសង្គ្រោះជាតិតាអញ្ចឹងសង្គ្រោះជាតិអត់សម្គាល់លើសាច់ឈាមបងប្អូនកូនបង្កើតអត់សម្គាល់លើមួកទេសម្គាល់លើទង្វើសម្គាល់លើទង្វើទោះជាណានោះពាក់មុខគណៈបកប្រជាជនក៏ដោយឲ្យតែគាំទ្រសង្គ្រោះជាតិអានោះសង្គ្រោះជាតិណែឥឡូវប្រិយមិត្តយើងមើល logic មើលអលក្ខណៈជាក់ស្ដែងកុំរវើរវាឲ្យច្បាស់ច្បាស់បើកណាវាបាញ់ទៅកឹមសខាគេបាញ់ទៅកឹមសខាបាញ់ទូកផ្ដុំដល់តែពេលបាញ់មកសំរងស៊ីបងប្អូនគណៈបកប្រជាជនឃើញបាញ់មកសំរងស៊ីហ៎ដល់តែពេលបាញ់មកសំរងស៊ីគណៈបកប្រជាជនបាញ់ដោយក្រុមមកត្រឹមត្រូវមកតាមដែរអញ្ចឹងបញ្ជាក់ថាក្រុមមកត្រឹមត្រូវគឺជាមនុស្សរបស់គណៈបកប្រជាជនអានឹងយើងមុខព្រួញកាលពីមុនបាញ់កឹមសខាគឺសម្រុបទៅអស់ក្រុមមកត្រឹមត្រូវគឺនៅស្រីចម្រើនអ្នកដឹកនាំសវណ្ណថាអ្នកដឹកនាំណែហើយគេមានអង្គការគេមាននេះច្រើនណាស់ដល់តែពេលបាញ់មកសំរងស៊ីមានអាក្រុមមកត្រឹមត្រូវថ្មីក្រុមមកត្រឹមត្រូវថ្មីគឺទៅបាញ់សំរងស៊ីប្រិយមិត្តរាល់នរណាក៏ដោយអានេះឲ្យតែប្រយុទ្ធកំទេចមេដឹកនាំគណៈបកប្រឆាំងមេដឹកនាំគណៈបកប្រឆាំងសម្ដៅលើកម្មសខាសំរងស៊ីតែមួយកំទេចកម្មសខាក្តីកំទេចសំរងស៊ីក្តីកំទេចកម្មសខារឿងស្រីញីរឿងបោកលុយណារឿងបដិវត្តពណ៌បដូររំលំកំទេចសំរងស៊ីរឿងភូតសំរងស៊ីក៏ស្អាតឬអីបើបោកអត់បានទេនេះសំរងស៊ីអត់មានណាយកស្រីមកនិយាយរឿងសំរងស៊ីកើតសំរងស៊ីស្អាតចាស់ស្អាតស្អំរឿងពុករលួយក៏អត់ឬអត់មានអីទាំងអស់មែនទេអញ្ចឹងអត់មានចំណុចទេវាមានចំណុចចាក់សំរងស៊ីតែរឿងភូតភូតអីបើហ៊ុនសែនបិទដេញដល់ប្រជាជនយូរយូរទៅគេថាឆ្ងល់ចុះព
ួកគណៈប្រជាជនមួយចំនួនវាឈួតទីអីអាអ្នកបាញ់គេមិនបន្ទោសមិនបន្ទោសអាអ្នកងាប់ទៅវិញទៅបន្ទោសថាចុងអានោះគេបាញ់មកក្របងាប់បាត់ហីក៏អត់នេះអត់ណាស្បែកយ៉ាងក៏ទន់ណាក្របក៏ភ្លើងមិនហ្នឹងចាក់ធ្លុះណាដល់អ្នកទៅលើកទឹកចិត្តអាអ្នកបាញ់អរគុណហើយបងអាហ្នឹងស្បែកផុយហើយមើលវាមើលទៅត្រូវមកក្របធ្លុះឈាមហូរពេញដីមិនទៅបន្ទោសអាអ្នកបាញ់ដល់តែឡូវនេះប្រជាជនណាប្រជាជនដឹងគឺលែងបន្ទោសណាគូរត់ទៅគ្រប់គ្រងសំរងស៊ីកាន់តែខ្លាំងពីព្រោះប្រជាជនមើលឃើញថាការដែលគេជេរថារត់ចោលស្រុកមិនមែនមានន័យថាអ្នកនៅក្នុងគេស្រឡាញ់អ្នកនៅក្នុងស្រុកឯណាបើមនុស្សជេរសំរងស៊ីថារត់ចោលស្រុកគួរឲ្យស្អប់ហើយជាប់កម្មសខានៅក្នុងស្រុកអីមិនក៏មិននាំគ្នាទៅស្រឡាញ់មិនក៏កងទ័ពប៉ូលីសទាហានប៉េអឹមអីទាំងអស់ហ្នឹងមិនទៅជ្រោមជ្រែងកម្មសខាឲ្យទៅធាក់ដេញធាក់ដេញទាត់កាប៉េះគូតហ៊ុនសែនមុខវិមានឯករាជ្យឯកេងកំសខាមិនរត់ចោលស្រុកឯណាហើយថាហ្នឹងប្រជាជនដឹងអញ្ចឹងលែងវាក់អឺដល់តែពីលសម្រុកទៅបាញ់សំរងស៊ីបាញ់សំរងស៊ីបងប្អូនឃើញវាកប់ដល់តែបាញ់សំរងស៊ីក្រុមមកត្រឹមត្រូវចេញមកសម្រុកបាញ់សំរងស៊ីដែរអាហ្នឹងហើយគណៈបកប្រជាជនបងប្អូនគណៈបកប្រជាជនគេវាយម្ដងគេកម្រវាយម្ដងពីរគេកម្រវាយម្ដងពីរបងប្អូនមានឃើញបងប្អូនមានឃើញខ្ញុំនិយាយឲ្យបើខុសអានឹងខ្ញុំសុំទោសបើខុសប៉ុន្តែអត់ខុសទេហេតុអីពីព្រោះខ្ញុំអត់បានបង្កើតរឿងឯណាខ្ញុំថាតាមរឿងដែលបានកើតឡើងហើយដំណាក់កាលទី1គេអត់ដែលវាយកម្មសខាសំរងស៊ីក្នុងពេលតែមួយទេដំណាក់កាលទី1គេវាយនៅណាគេវាយសំរងស៊ីពេលដែលលោកប្រធានសំរងស៊ីនិងលោកប្រធានកម្មសខាទៅកូរ៉េពេលនោះលោកប្រធានកម្មសខាត្រឡប់មកវិញអត់មានប៉ះពាល់អីទាំងអស់ប្រធានកម្មសខាអត់មានប៉ះអីមកទាំងអស់គណៈបកប្រជាជនអត់យកចិត្តទុកដាក់ឯងគឺគេចេញដីកាចាប់សំរងស៊ីប្រិយមិត្តមានចាំបានកាលនោះសំរងស៊ីសម្រាប់ចិត្តមិនចូលស្រុកពីកូរ៉េអានឹងគេវាយសំរងស៊ីគឺគេវាយសំរងស៊ីទូផ្គុំវូកវូកវូកហើយសំរងស៊ីនៅក្រៅស្រុកបានជោគជ័យមិនអាចចូលមកបានទេប៉ុន្តែគេត្រូវមើលតើពីដែលសំរងស៊ីនៅក្រៅហ្នឹងអាសារត់ចោលស្រុកមានប្រសិទ្ធភាពអត់អត់ទេមែនទេវណ្ណាសូរ៉ែនសែនអត់មានទេដល់តែពេលអត់មានគេឈប់វាយសំរងស៊ីសំរងស៊ីនៅក្រៅស្រុកដឹងគេវាយនរណាទេបំភ្លេចសំរងស៊ីចោលបំភ្លេចសំរងស៊ីចោលគេងាកមកវាយកឹមសុខាងាកមកវាយកឹមសុខាងាកវាយរឿងស្រីមុំផងស្រីម៉ាផងស្រីម៉ែផងងាកវាយរឿងណែបោកលុយគេផងដល់តែវាយអានឹងលែងបរាជ័យទៅរហូតដល់តែកឹមសខានៅក្នុងទីស្នាក់ការឃុំខ្លួនឯងនៅក្នុងទីស្នាក់ការរហូតដល់ពេលបោះឆ្នោតឃុំសង្កាត់គេប្រឡែងតេះមើលតើអាការបោះឆ្នោតនឹងវាពិតជាគណៈបកសង្គ្រោះជាតិឈ្នះមែនអត់ឈ្នះមែនឃុំសង្កាត់ពី40ឃុំឡើងដល់500ឃុំហ៊ុនសែនដេកបែកញើសជូតត្មងថាអូប្រកាច់យក40ឃុំវាបានដល់55ក្អីតែចុះតម្រាំ500ឃុំទៅវាបានប្រហែលទៅបានទេគេប៉ាក់ស៊ីដនីហ៊ុនសែនភ័យរំលាយបាត់រំលាយទៅរកអារឿងលេះស្រីហ្នឹងព្រះមហាសាទលើកលែងទោសអារឿងស្រីញីអារឿងអីហ្នឹងណារឿងអាមុំអាម៉ាចអីហ្នឹងគឺព្រះមហាសាទលើកលែងទោសបកកើតអារឿងយកអាវីដេអូនៅអូស្ត្រាលីតាំងឆ្នាំ2013ប្រ5ឆ្នាំមុនយកមកទៅបដិទ្ធអាហ្នឹងថាបដិវត្តពណ៌ចាប់កម្មសខារំលាយគណៈបកសង្គ្រោះជាតិដល់អាហ្នឹងគេថាដំណាក់កាលវាយកម្មសខាដោយសារអីដោយសារកម្មសខាកំពុងតែកាន់ចកោតគណៈបកសង្គ្រោះជាតិគាត់ប្រធានណាវាយកម្មសខាទូគណៈបកប្រជាជនសម្រុកទៅវាយកម្មសខាបងទូដល់តែពេលកម្មសខាចប់
ឥឡូវសួរតកម្មសកាចប់នៅចប់បាត់សួរទៅវាយវិណាទៀតវាយសំរៀងស៊ីម្ដងវាយសំរៀងស៊ីណែសុកទូចគាត់និយាយហើយគាត់ថាគាត់ខោកក្បាលគណៈបព្វជិជនគាត់ថាវាពព្លីពព្លឺសំរៀងស៊ីម្នាក់ចាំបាច់កងពលផងកងអាកាសផងមិនស្អីតែ3នាក់តើសំរៀងស៊ីហ្នឹងទៅចាប់តែ3នាក់តើសុកទូចគាត់ថាឲ្យសម្ដេចហើយសម្រេចឈាមក្បែរគាត់ថាសម្ដេចអូយទៅភ័យអីច្រើនម៉េះលោកឲ្យលោកមែនទេអានឹងគេចង់សពទួយគាត់ខោគេបញ្ជាអសំស៊ីមានតែទៅរាប់លានដែរដល់ទៅវិលពីលវៃសំស៊ីទួទួទួកម្មសការស្ងាត់ហើយលើបងប្អូនយើងអាចដឹងយើងអាចដឹងយើងអាចដឹងថានរណាជាគណៈបកប្រជាជនពេលដែលក្រោយពេលឃើញគេវៃសំស៊ីក្រុមមកត្រឹមត្រូវដែលពាក់មួកគណៈបកប្រជាជនទៅវៃកັບចាក់អានឹងហើយអ្នកបំរើគណៈបកប្រជាជនអត់ខុសទេហើយរឿងនេះណាកំពុងចាមកំពុងចិត្តគឺមិនមែនខ្ញុំប្រឌិតទេខ្ញុំលើកហេតុការណ៍ពិតប្រាកដវាយសំរងស៊ីញែកកម្មសខានៅក្នុងស្រុកវាយកម្មសខាដល់ឥឡូវកម្មសខាអស់ដៃតមកគ្នោះគ្នាព្រួតវាយសំស៊ីក្រុមមកត្រឹមត្រូវគឺជាគណៈបកប្រជាជនអានេះគឺច្បាស់ចាស់អត់មានអីខុសសោះជនណាក៏ដោយឲ្យតែទៅកំតិចកម្មសខាក្តីព្រួតគ្នាទៅកំតិចសំរងស៊ីក្តីគឺជាមនុស្សគណៈបកប្រជាជននឹងបំរើឲ្យគណៈបកប្រជាជនបាទប្រធានបទទី1សំណួរម៉ែនេះស្រីនិចនិងជុនលីហេតុអ្វីបានជាកសិករបោះបង់ចោលស្រែចម្ការនៅកម្ពុជាហេតុអ្វីបានជាកសិករនៅប្រទេសវៀតណាមស្រឡាញ់ស្រែចម្ការហេតុអ្វីបានជាកសិករនៅប្រទេសថៃស្រឡាញ់ស្រែចម្ការកសិករនៅប្រទេសវៀតណាមនិងប្រទេសថៃមិនត្រឹមតែស្រឡាញ់ស្រែចម្ការនាំស្រូវទៅជុំវិញពិភពលោកនាំចំណូលជាតិបានច្រើនទេគឺថែមទាំងនៅស្រុកថៃយកខ្មែរទៅធ្វើស្រែឲ្យថៃក្នុងកំឡុងដែលខ្មែរមានស្រែសុខចិត្តបោះបង់ចោលមូលហេតុអីជាទស្សនៈរបស់ខ្ញុំមូលហេតុ3យ៉ាងទី1គឺប្រព័ន្ធធារាសាស្ត្រគោលនយោបាយប្រព័ន្ធធារាសាស្ត្ររបបហ៊ុនសែន ខិតខំការពីររបបគឺធ្វើយ៉ាងណាបញ្ឆោតមនុស្សតាមរូបភាពដីឡើងថ្លៃបន្តិចទៀតខ្ញុំនិយាយរឿងដីឡើងថ្លៃនិងផលវិបាកហើយប្រព័ន្ធធារាសាស្ត្រនៅក្នុងប្រទេសកម្ពុជាចង់ថែរក្សាទឹកប៉ុន្តែនាំគ្នាលុបបឹងនៅប្រទេសវៀតណាមនៅប្រទេសថៃទីណាមានស្រែចម្ការគឺមានបឹងមានស្ទឹងមានព្រែកទៅដល់ទីនោះបើអត់មានទេគេបង្កើតយើងគឺនាំគ្នាលុបបឹងចូលលុយលុបអ្នកដែលចំណេញគឺមេឃុំច្បាយស្រុកច្បាយខេត្តមន្ត្រីយកប្រទេសកម្ពុជាពុះលក់ចែកគ្នាស៊ីអានឹងគឺយើងឃើញច្បាស់មកហើយបើប្រព័ន្ធទ្រាសាស្ត្របើថាធ្វើណាអានឹងគឺមែននេះទេអួតបដ ாய் ធ្វើបលាយមួយដាក់ឈ្មោះហ៊ុនសែនបដ ாய் បើនៅនេះប្រទេសកសិកម្មប្រិយមិត្តពាក្យតែកសិកម្មមួយម៉ាត់គឺតើតែស្រុកយើងនេះវាក្លេកទៅតាណាក៏ទឹកបើស្រុកយើងក៏លេខទៅតាណាក៏លុបបឹងអស់លេងហ្នឹងខុសមួយប្រព័ន្ធទ្រាសាស្ត្រអ
ាហ្នឹងគឺជាសរសៃឈាមនៃកសិកម្មហ្មងបើអត់មានប្រព័ន្ធធារាសាស្ត្រទេណាអាហ្នឹងកុំទៅអួតគ្មានដែលពីណាគេធ្វើស្រែលើស៊ីម៉ង់ទេហើយអត់ដែលមាននរណាលុបសមុទ្រលុបបឹងដើម្បីផ្គត់ផ្គង់ទឹកគ្រប់គ្រាន់ឡើយអត់ដែលមានទេផលផលអត់តតែសោះចំណុចទី1ចំណុចទី2គឺទីផ្សារទីផ្សារនៅពេលណាដែលផលដំណាំគ្មានទីផ្សារអត់មានប្រព័ន្ធធារាសាស្ត្រហើយចំណុចទី1ចំណុចទី2វាអត់មានទីផ្សារដែលធ្វើឲ្យកសិករកម្មករកសិករស្រែចម្ការធ្វើក្នុងមួយឆ្នាំអត់រួចខ្លួនមានពេលខ្លះយើងក៏លេចឃើញទៅឃើញស្រូវឃើញដំឡូងនឹងវាបានផលការពិតមែនប៉ុន្តែបើទូទាត់ជាមួយនឹងការចំណាយទៅលើជីចំណាយទៅលើប្រេងចំណាយទៅលើសាំងចំណាយទៅលើកម្មឈ្នួលចំណាយទៅលើការដឹកជញ្ជូនមួយឆ្នាំខាតរួចដើមឬក៏ចំណេញតិចបងប្អូនអាមួយឆ្នាំចំណេញតិចគឺដូចខាតចឹងបើយើងគិតពីប្រាក់ខែយើងធ្វើការឧទាហរណ៍ថាយើងធ្វើការពេញប្រាក់ខែយើងគិតជាមួយខែថា200ទៅចុះអញ្ចឹងមួយឆ្នាំវាគួរតែបាន2000ប្រាក់ខែអាប្រាក់ចំណេញ2000ទេវាគួរតែបាន4-5000ទេប៉ុន្តែមានពេលខ្លះចំណាយពេលអាហ្នឹងមកខ្លួនឯងនេះយកនៅកូនចៅយើងទៀតមកគ្រួសារធ្វើស្រែធ្វើចម្ការទៅណាបានមួយខ្លួនប៉ុន្តែយើងដាក់សំណួរសួរថាលោកគ្រូនិយាយចឹងដូចជាមិនត្រូវទេហើយចុះកាលពីមុនប្រជាជនធ្វើស្រែចម្ការដែរមិនគួរអត់ផើលឆោឡោបងប្អូនសម័យមុនមនុស្សធ្វើស្រែចម្ការសម្រាប់តែហូបតែប៉ុណ្ណោះសម្រាប់តែពិសាតែប៉ុណ្ណោះអញ្ចឹងគាត់អត់មានរឿងខាតរឿងចំណេញទេប្រជាជនត្រូវការទិញកង់ត្រូវការទិញសាច់គោត្រូវការទិញសាច់ជ្រូកហ្នឹងគឺគេចាប់មន់ក្រោយផ្ទះនិងកើបស្រូវមកតៅពីតៅលុកដើម្បីយកលុយទិញសភៅឲ្យកូនទៅរៀនប៉ុន្តែសម័យនេះគឺវាផ្សេងសម័យនេះមនុស្សមិនត្រឹមតែធ្វើស្រូវហូបទេបើធ្វើស្រូវហូបប្រជាជនមនុស្សត្រូវការចំណេញត្រូវការទ្រួយដើមទេត្រូវការតែស្រូវដាក់ជំរុកហើយពេលត្រូវការទិញសភៅទិញខោទិញស្បែកជើងឲ្យកូនរៀនគឺកើបស្រូវលុកប៉ុន្តែនៅពេលអារបត់នឹងតើយើងអាចដេញតន់សេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ានបានទេអត់អញ្ចឹងទីផ្សារយើងវាអត់មូលហេតុដោយសារតែប្រជាជនធ្វើស្រូវធ្វើចម្ការវាអត់រួចដើមដល់តែពេលស្រូវធ្វើស្រូវធ្វើចម្ការអត់រួចដើមមនុស្សត្រូវធ្វើម៉េចទៅធ្វើកម្មករនៅថៃបណ្ដោយទៅឥឡូវយើងធ្វើទៅធ្វើកម្មករនៅថៃនៅកូរ៉េបណ្ដោយទៅបងបានប្រាក់ខែច្រើនទៅកូរ៉េអ្នកទៅកូរ៉េគេចេះកូរ៉េឥឡូវយើងមិនអញ្ចឹងឥឡូវប្រិយមិត្តគិតគិតមើលមើលទៅនោះមានតែហត់ស្អីច្រើនទៅធ្វើចំការទៅធ្វើរោងចក្រធ្វើអីហ្នឹងក៏អត់ទៅហើយធ្វើស្រែមួយឆ្នាំហើយឡើងខ្មៃហៅឡើងក្រិនគូតឡើងក្រិនគូតក្រិនដៃក្រិនជើងអស់ចំណេញបានប្រមាណ1,000,000ស្ដាប់ទៅសម្បើមកប្រិយមិត្ត1,000,000មួយឆ្នាំចំណេញ1,000,000ប៉ុន្តែដល់គិតជាដុល្លារ1,000,000ហ្នឹង$250តា$250ហ្នឹងស្មើថោកជាងតម្លៃស្រាហិននីស៊ីថោកជាងតម្លៃស្រាហិននីស៊ីចវាយខេតផឹកមួយពេលផងតែយើងធ្វើស្រែមួយឆ្នាំណាគីនាងចំណុចហ្នឹងចំណុចទី3សំខាន់ដែលខ្ញុំពាក់ព័ន្ធជាមួយនឹង3វាប្រតិកលាគ្នាដែលនាំឲ្យគេបោះបង់ចោលចំណុចទី3នោះគឺដោយសារតែប្រជាជនសម្រុកតាមគ្នាលុកដី
សម្រុកតាមគ្នាលុបដីហេតុអីត្រឡប់ទៅខាងដើមទី1វាអត់មានប្រព័ន្ធទរេសាសបើនាំគ្នាលុបបាំងវដីឡើងថ្លៃមនុស្សយូរយូរទៅសំបីតែសិល្បៈកសំបីតារាកំ plaign នេះហ្នឹងគឺពាក់វ៉ែនតាពុះដីលោលុបហើយវាតាមគ្នាខ្មែរយើងផ្អើលដល់ទៅផ្អើលតាមគ្នាវាត្រូវប្រកួតសម្ភារៈហើយសម្ភារៈអូទីនសម្ភារៈអូទីនដូចជាឡានទំនើបឃើញគេមានដីគេបើកឡានទំនើបគេប្រើទូរស័ព្ទទំនើបគេមានលុយធ្វើផ្ទះគេមានអីផ្សេងទៅមនុស្សចាប់ផ្ដើមបដិញ្ញតាមគេក៏មើលឃើញទៅបោះបង់ចោលការងារទៅចាប់មុខរបររកស៊ីដីវិញទៅទិញពុះតាមគេចឹងទៅពួកអាហ្នឹងក្រដាច់មែនប៉ុន្តែលក់ដាច់ម្ដងវាចំណេញ5000នេះដែរចំណេញ2000 3000នេះដែរដី1ឡូបាទប៉ុន្តែគេអ្នករកស៊ីមុនមុនអាហ្នឹងគេទៅហើយព្រោះយើងអត់ជំនាញទៅផ្អោលតគ្នាខ្ញុំមានមិត្តភក្តិខ្ញុំម្នាក់មិត្តភក្តិខ្ញុំម្នាក់គាត់ជំនាញខាងហិរញ្ញវត្ថុនិងអចលនទ្រព្យបាទគាត់រៀនទស្សនវិជ្ជាជាមួយខ្ញុំគាត់មានទ្រឹស្ដីមួយល្អគាត់អត់ធ្វើទៅតាមខ្ចលទេហើយអត់ធ្វើដោយសារតែតំបន់នឹងជាតំបន់អភិវឌ្ឍគឺគាត់ធ្វើទៅតាមផែនការយុទ្ធសាស្ត្ររបស់គាត់គាត់ធ្វើទៅតាមផែនការយុទ្ធសាស្ត្ររបស់គាត់គឺគាត់បង្កើតឱកាសកន្លែងនឹងឲ្យប្រែคลายវិញប្រែคลายទីកន្លែងដែលនឹងខ្មែរយើងខ្ញុំមិនមែនទ្រឹស្ដីខ្ញុំអត់ចេះសេដ្ឋកិច្ចខ្ញុំយករបស់គាត់មកនិយាយទេមិត្តភក្តិខ្ញុំនឹងគាត់ថាខ្មែរយើងច្រើនតែសម្លឹងឃើញតំបន់អភិវឌ្ឍនឹងសម្រុកនាំនេះទៅកាប់គ្នាកន្លែងហ្នឹងដល់គាត់ក៏ទេគាត់ទៅធ្វើទៅតាមទស្សនវិស័យទៅតាមផែនការយុទ្ធសាស្ត្ររបស់គាត់ហើយគាត់ប្រែคลายកន្លែងនេះឲ្យមានតម្លៃឲ្យមនុស្សមើលវិញអាហ្នឹងគាត់ជោគជ័យរបស់គាត់ហើយទ្រឹស្ដីគាត់បាទហើយបងប្អូនគាត់មិនមែនជាមនុស្សល្បីទេណាគាត់មិនមែនជាមនុស្សល្បីទេគាត់ធាក់តកង់ដើរលេងទេណាមើលមិនដឹងដូចជាក្រុមធាក់តង់អីទេប៉ុន្តែគាត់ឆ្លាតណាគាត់ឆ្លាតគាត់និយាយរឿងខ្សែចិនខាតតែគាត់កូនចិនទេណាគាត់ខ្សែចិនទេតែគាត់រិះគន់អាការខ្សែចិនគាត់ឃើញឡានគាត់ឃើញឡានរាជការគាត់ឃើញឡានរាជការដឹកជ្រូកខ្វៃគាត់ទះទ្រូងគាត់ហួសចិត្តហ្មងថាអូខ្មែរយើងលេងទៅជាម៉ាក់ហ្នឹងម៉ាក់ហ្នឹងទៅហើយណាប្រិយមិត្តឥឡូវរឿងមួយយើងដាក់សំណួរសួរថាអាកន្លែងហ្នឹងឯងដែលនាំឲ្យប្រជាជនលក់ដីមូលហេតុវាអត់មានប្រព័ន្ធទរេសាសវាធ្វើស្រែចម្ការវាអត់បានវាអត់មានទីផ្សារហើយបើទុកដីនឹងទៅណាសូឌីនិងខ្មែរអង្គរទុកទៅអីហាបើទុកមកធ្វើស្រែវាអត់បានផលផងណាបើទុកមកធ្វើចម្ការវាអត់បានផលផងណាហើយយើងមកផ្អើលឆៅឡោបើផ្អើលឆៅឡោលក់ទៅវាមិនបានដីវាមិនបានលុយមិនបានឡានវាមិនសង្ហាអញ្ចឹងមនុស្សពីរប្រភេទចាប់ផ្ដើមសម្រុកលក់ដីសម្រុកដាក់ផ្លាក់លក់ស្រែហ្នឹងហើយហើយអ្នកដែលអត់មានដីមានស្រែហ្នឹងបរិគេហៅថាជលៀសខ្លួនចេញពីក្រៅប្រទេសទៅថៃជាពិសេសរាប់លានអ្នកអកតានេះប្រិយមិត្តកតាហ្នឹងដែលធ្វើឲ្យប្រជាជនជាចម្លើយឆ្លើយមកថាមូលហេតុអីបានជាកសិករនៅក្នុងប្រទេសកម្ពុជាបោះបង់ចោលស្រែចម្ការគឺកតា3ហ្នឹងឯងប្រព័ន្ធទរេសាសអត់មានទីផ្សារនិងដីសង្គ្រាមដីធ្លីប្រិយមិត្តឥឡូវយើងវិភាគមកតង់ទៀតវិភាគមកតង់ទៀតលុយវាអត់ចេះកើតដូចស្មៅទេលុយវាកើតវាទាល់តែយើងយកវាទៅវិនិយោគវិនិយោគនោះមិនមែនសំខាន់ទោះយើងធ្វើសន្តាគារទេយើងយកទៅរស់ស៊ីយើងយកលុយនឹងទៅធ្វើអីផ្សេងផ្សេងលក់បើកហាងលក់នំបញ្ចុកក៏គេហៅថារស់ស៊ីដែរអានឹងបើកហាងលក់នំបញ្ចុកបាទទៅរត់ទិញអាតុកតុក
អានឹងក៏គេហៅថាវិនិយោគដែរអាលុយដែលវិរលាយទោះជាមានម៉ាលីនដុល្លារក៏ដោយគឺលុយដែលអត់វិនិយោគមានន័យថាវាអត់វិលវាអត់វិលមកយើងវិញឯលុយហ្នឹងគឺវាបាត់ដូចជាលុយទិញឡានបងប្អូនឡានមួយ100,000ដុល្លារស្មានបងប្អូន2ឆ្នាំលក់បាន100,000ដុល្លារតែឡាន2ឆ្នាំវាច្រើនលក់បាន70,000បោះ30,000ហ្នឹងឡើង3ឆ្នាំ50,000ហើយបើទុកយូរទៅខូចទៅលក់ឥឡូវយើងមាន100,000យើងទិញឡាន100,000ដល់យើង3ឆ្នាំក្រោយមកយើងលក់ឡានសល់50,000យើងយក50,000ហ្នឹងយើងយកទៅទិញថាទិញឡានបងប្អូនឯងឃើញអ្នកចេះទេបាទខ្ញុំខ្ញុំឃើញប្រិយមិត្តមួយខ្ញុំកាលបាត់ពិសោធន៍មួយនៅក្នុងប្រទេសកម្ពុជាថាខ្ញុំស្អីក៏បានដែរតែខ្ញុំអត់លក់ឡានខ្ញុំទេខ្ញុំអត់លក់ទេសុខចិត្តទុកចោលជីកប្រឆេះគេថាចំគ្រូតារាទៅប្រឆេះឡានមានគេប្រអាប់ខ្ញុំនៅសៀមរាបគេថាគ្រូតារាណែទៅប្រឆេះឡានប្រឆេះខ្ញុំប្រឆេះដើម្បីកុំឲ្យខកអគុយឬក៏ដោះអគុយឬយើងប្រឆេះដើម្បីឲ្យម៉ាស៊ីនរោដាស់កុំឲ្យទៅដុលចូលណាប្រឆេះជីកប្រហែលជាកន្លះគីឡូមួយគីឡូទៅគឺមិនលួចពីព្រោះណាយើងមានរបស់យើងត្រូវការពីអានឹងហើយត្រូវរកអ្វីមកបន្ថែមអានឹងទស្សនៈខ្ញុំបើថាខ្ញុំមានអ្វីមួយមែនទេខ្ញុំទាល់តែគេហៅថាខ្សោះដាច់ខ្ចល់ហ្មងបានលក់អានឹងបើថាអត់ទាន់ទេរករបស់មកការពីវាហើយបង្កើនអាថ្មីទៀតបង្កើនវាអានឹងទស្សនៈខ្ញុំឯងកុំធ្វើតាមខ្ញុំហេតុអីបានខ្ញុំពីមានបទពិសោធន៍បងប្អូនធ្លាប់មិត្តភក្តិខ្ញុំឧទាហរណ៍ថាទិញឡាន100,000ដល់តែពេលទัวច្រកហេលុកឡានអត់ទិញលុចស៊ីទៅលុចស៊ីអាចតោះទិញជីអាធម្មតាចាំមានលុយចាំទិញវិញតែលុកអានឹងទៅទិញណាបាឡែនទៅអញ្ចឹងទៅហេដល់យូរទៅលុកអានឹងសិនហើយទិញកូរ៉ូឡាដល់យូរជីម៉ូតូបណ្ដោយហើយមិនងាយរត់ទៅរកអា100,000ដុល្លារវិញព្រៃជីវិតអញ្ចឹងអាចំណុចនេះណាខ្ញុំសូមមេត្តាខន្តីភ័យទោសខ្ញុំអត់មានអ្នកសេដ្ឋកិច្ចទេខ្ញុំថាតាមគេទេហើយខ្ញុំចៃរំលែកទស្សនៈខ្ញុំទេណាអ្វីដែលខ្ញុំនិយាយមិញទស្សនៈខ្ញុំទេគឺយើងយកលុយទៅវិនិយោគឲ្យវាវិលឲ្យវិលទៀតបើប្រជាកសិករខ្មែរយើងលក់នាំគ្នាលក់ដីលក់ស្រែយកលុយទៅទិញឡានយកលុយទៅទិញដែកយកលុយទៅទិញម៉ូតូយកលុយទៅចាយអស់អាលីងហើយលុយនេះវាអត់មកវិញអានឹងវាយ៉ាងម៉េចវាមិនងាប់តើអត្រាភាពក្រីក្របាត់បង់ផ្ទះសម្បែងនៅប្រទេសកម្ពុជានៅថ្ងៃអនាគតដែលយើងប្រមាលមើលទៅ10ឆ្នាំទៅ20ឆ្នាំទៀតមានចំនួនប៉ុណ្ណាទេអានេះខ្ញុំមិនមែនអ្នកសេដ្ឋកិច្ចទេណាខ្ញុំនិយាយម្ដងហើយម្ដងទៀតអានេះខ្ញុំមើលឃើញទេហើយបើសិនជាខ្ញុំត្រូវការធ្វើសេដ្ឋកិច្ចទេខ្ញុំរកអ្នកជំនាញទេម៉ែខ្ញុំអត់ធ្វើខ្លួនឯងទេខ្ញុំមានមិត្តភក្តិខ្ញុំជំនាញពាណិជ្ជកម្មក៏មានម៉ែប៉ជំនាញពាណិជ្ជកម្មអីគេអាចប្រឹក្សាបានណាពាណិជ្ជកម្មមានសន្តាគារមានអូតែលមានផ្ទះសំណាក់មានរេស្តូរ៉ង់អីហ្នឹងមិត្តភក្តិផ្នែករញ្ញវត្ថុផ្នែកអចលនទ្រព្យខ្ញុំមានមិត្តភក្តិច្រើនសិតអ្នកជំនាញប៉ុន្តែខ្សូនតារាអត់មានជំនាញអស់ហ្នឹងទេប៉ុន្តែអាចដូចតែខ្ញុំចង់ធ្វើខ្ញុំមានមិត្តភក្តិខ្ញុំជួយចាខ្ញុំអត់ចេះទេបារាខ្ញុំថាតាមពួកគាត់ទេអញ្ចឹងប្រិយមិត្តណាខ្ញុំជឿតែអ្នករស់ស៊ីគាត់ដឹងហ៎គាត់ថាកាលណាបើលុយអត់វិលអានឹងចប់ឥឡូវយើងសួរមើលណាប្រិយមិត្តអាចប្រមើលមើលបន្តិចមើលមកចាំវាសនាអាចប្រមើលមើលបន្តិចមើលតើប្រជាជនកម្ពុជាអនាគតនឹងបាត់បង់ផ្ទះសម្បែងហ៎ផ្ទះណារហូតផ្ទះល្វែងមួយមាន10ទៅ20ម៉ឺនគាត់លក់ផ្ទះលក់ដីបានលុយមែនប៉ុន្តែគាត់អត់យកលុយនឹងទៅបង្វល់ទេ
គាត់យកលុយទៅទិញដែកទៅទិញឡានទិញម៉ូតូចែកកូនចែកចៅដល់លុយនឹងអស់ទៅចឹងបានជាមាននៅស្រុកជនបទមួយចំនួនជពតនីគាគេមករឹបអូសដោយសារអានឹងកំហុសធនីគាដែរណែអាការខ្ចីលុយអត់មានប្រឹក្សាខ្ចីលុយអត់មើលអាចលនាប្រាក់សាច់ប្រាក់បង្វិលអានឹងត្រូវដាក់ទោសធនីគាអត់មានត្រូវដាក់ទោសប្រជាជននេះណាត្រូវដាក់ទោសធនីគាណាខ្ញុំមិននិយាយលេងទេឥឡូវយើងគិតមើលឲ្យគេខ្ចីលុយ10000នេះហ្នឹងធនីគាដឹងថាអានឹងយកលុយទៅឯណាវាអត់ផងហ្នឹងវាចំអ្នកស្រ័យខ្លះបណ្ដិញជើងគ្នាយកលុយមកចាក់ជើងកសអត់បានធ្វើស្ទះផងហ្នឹងឲ្យគេខ្ចីលុយ10000 20000 30000អាក្រដាស់មួយដើរខ្ចីលុយខ្ចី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 ទៅយកអាងប្លង់ផ្ទះអាងប្លង់ដីដល់តែពេលអាលុយហ្នឹងវាមានប្រវល់ឯណាគាត់ខ្ចីយកទិញម៉ូតូថាគាត់ខ្ចីយកទិញឡានអួតពួកម៉ាក់ឯថាគាត់ខ្ចីយកទៅទិញថ្នាំលាបផ្ទះថាគាត់ខ្ចីយកទៅធ្វើចម្ដៅផ្ទះថាគាត់ឃើញផ្ទះគេនោះណាកូនគេធ្វើការនៅកូរ៉េផ្ញើលុយមកគេធ្វើលបងផ្ទះគាត់ខ្លាចចាញ់គេគាត់ខ្ចីលុយធ្វើលបងផ្ទះទៅហើយយកលបងផ្ទះធ្វើទៅវាមានកើតជាលុយវិញណាគាត់អត់មានណាដល់តែពេលចឹងដល់តែពេលអស់លុយទៅរត់ចោលស្រុករត់ចោលស្រុកគេរឹបអូសយកផ្ទះហ្នឹងរត់អូសយំចោលកូនអាកូនបែកទៅកូនទៅអាម្ដាយបែកទៅអាម្ដាយទៅឪពុកបែកទៅឪពុកទៅអាហ្នឹងគឺជាកំហុសរបស់រដ្ឋបើយើងនិយាយឲ្យខ្លីគឺកំហុសរបស់រដ្ឋទី1កំហុសធនាគារទី2កំហុសប្រជាជនទី3ខ្ញុំឲ្យកំហុសប្រជាជនទី3ថានេះមិនថាចឹងហើយចុះបើមិនចឹងតែឯងមកធ្វើនឹងនៅបរាំបើថាធ្វើកើតខ្លះគេនិយាយថាអូមកពីឯងវាលោបលន់មកពីប្រជាជនមិនចេះខ្ញុំថាទទួលស្គាល់មនុស្សដោយសារតែសង្គមហ្នឹងវាសម្បូរទៅដោយមនុស្សហ្នឹងវាអត់ស៊ីចង្វាក់គ្នាបានជារដ្ឋាភិបាលគេត្រូវយកចិត្តទុកដាក់បង្កើតច្បាប់មួយដើម្បីធានាការពារអភិបាលសង្គមហ្នឹងណាអញ្ចឹងកំហុសទី1គឺរដ្ឋាភិបាលកំហុសទី2គឺស្ថាប័នដែលចង់បើកឈាមប្រជាជនកំហុសទី3ប្រជាជនហ្នឹងហើយវាមិនមែនថាអត់ខុសទេឥឡូវខ្ញុំខ្ញុំសួរអ្នកឯងទៅធ្វើចឹងនៅថៃមើលធ្វើកើតទេឥឡូវខ្ញុំឲ្យអ្នកឯងមកខ្ចីលុយនៅបារាំងមើលមកធ្វើអញ្ចឹងមើលទៅខ្ចី30000គេឲ្យទេអត់ទេតើអ្នកឯងមានការងារធ្វើមានការងារធ្វើបង់ពន្ធ10000ប្រតិវត្តត្រឹមត្រូវអានេះគេកាត់អូតូម៉ាទិចមួយខែអាហ្នឹងបានគេឲ្យទៅបានបើដូចយើងលោកហើយឲ្យតាធនាគារខ្លះសម្លឹងក្បួចមាត់ក្បួចបោះខ្លះខ្ចីលុយ3 4ធនាគារយកអាប្លង់ផ្ទះមួយឬខ្ចី5ធនាគារមានឯណាខ្ចីលុយអួតគ្នាតាទិញសម្ភារៈអួតគ្នាតាងប់បាត់បាទប្រធានបទទី2អានេះខ្ញុំឆ្លើយនឹងសំណួរថាហេតុអ្វីបានជាប្រជាជនបោះបង់ចោលស្រែចម្ការអត់ដូចនៅប្រទេសថៃអត់ដូចនៅប្រទេសវៀតណាមប្រធានបទទី2និយាយខ្លីទេប្រិយមិត្តព័ត៌មានជាច្រើនបានចុះផ្សាយអំពីតុលាការថៃកោះហៅប្រយុទ្ធចាំងឧចាតើនៅក្នុងប្រទេសកម្ពុជាធ្លាប់មានតុលាការកម្ពុជាកោះហៅហ៊ុនសែនឬក៏ហ៊ុនសែនចំអុលបញ្ជាតុលាការខ្លែងនេះប្រទេសថៃទោះបីជាយ៉ាងណាក៏ដោយគឺជាប្រទេសដែលលទ្ធិប្រជាធិបតេយ្យបើទោះបីជាប្រទេសថៃកាន់របបយោធាគេមិនដែលហៅថាជារដ្ឋាភិបាលប្រទេសថៃគេហៅថារដ្ឋាភិបាលបណ្ដោះអាសន្នហេតុអីបានជារដ្ឋាភិបាលនៅប្រទេសថៃគេប្រើពាក្យបណ្ដោះអាសន្នពីព្រោះគេនៅតែទទួលស្គាល់ថាប្រទេសថៃគឺជាប្រទេសលទ្ធិប្រជាធិបតេយ្យដែលកន្លងមកមាននាយករដ្ឋមន្ត្រីបើតាមខ្ញុំស្គាល់ក្បែរ10នាក់ទៅហើយអញ្ចឹងគេអត់មានគោលជំហរណែកាន់ប្រទេសបែបយោធាផ្ដាច់ការទេហើយថៃនឹងរៀបចំការបោះឆ្នោតជាគំរូល្អមួយ
ប៉ុន្តែប្រទេសកម្ពុជាផ្ទុយទៅវិញបោកប្រទេសខ្លួនឯងផ្ដាច់ការប៉ុន្តែដាក់ឈ្មោះប្រជាធិបតេយ្យដូចរបបប៉ុលពតទៅបងប្អូនប្រទេសកាប់សម្លាប់បង្ហូរឈាមឆ្អឹងគោដោយភ្នំដាក់ឈ្មោះប្រទេសថាកម្ពុជាប្រជាធិបតេយ្យដូចរបបហ៊ុនសែនមេបិទបោះឆ្នោតរំលាយគណៈបកនេះបោះឆ្នោតតែម្នាក់ឯងទៅរៀបចំបកអាយ៉ងកពេចកំប៉ងកកំប៉ងតូចតាចឲ្យកម្ដរធ្វើជាលិខោនបក20បក30កាន់ប្រទេសបែបផ្ដាច់ការដាក់ឈ្មោះប្រទេសប្រជាធិបតេយ្យបោះឆ្នោតប៉ុលពតជារបបប្រល័យពូជសាសន៍កាត់សម្លាប់ដាក់ប្រទេសកម្ពុជាកម្ពុជាប្រជាធិបតេយ្យបើតឡាកាកោះហៅហ៊ុនសែនគួរតែហោះកោះហៅករណីមួយជាច្បាប់ខ្ញុំក្រៃលោកគណៈបកប្រជាជនគេលឺចឹងថាតោះកុំឲ្យចាញ់ថៃនៅនេះឃីនៀងគេសម្ដែងសិនតែឃីនៀងគេថាតោះសម្ដែងធ្វើតឡាកាកោះហៅហ៊ុនសែនដែរសិនបើតឡាកាកោះហៅហ៊ុនសែនណាត្រូវកោះហៅរឿងហ៊ុនសែននេះបងអើលសំរាំងស៊ីមិនឲ្យចូលស្រុកមិនបន្ថាចឹងចុះបើហ៊ុនសែនឲ្យកងទ័ពឆាត់យងផងឲ្យកងទ័ពអាកាសផងឲ្យកងទ័ពជើងគោកផងឲ្យប៉ូលីសផងឲ្យ PM ផងមែនទេឲ្យសុកអេសានផងឲ្យសអខេងផងឲ្យទាបាញ់ផងទៅចេះតែនិយាយចាប់សំរៀងស៊ីកំតាត់កំតិចចាប់សំរៀងស៊ីកំចាត់កំតិចហីបកាច់យកសំរៀងស៊ីហៅឲ្យវាចូលមកឲ្យវាចូលមកអានឹងជន់ក្បត់ជាតិមិនត្រូវឲ្យរួចខ្លួនទេសំរៀងស៊ីជាជន់ក្បត់ជាតិនាំលាស្ងាត់ប្រកាសចូលស្រុកនឹងថឹងនោះឲ្យស្ងៀមនេះតឡាការត្រូវកោះហៅហ៊ុនសែនពីបត់ខុបខិតជាមួយនឹងជន់ក្បត់ជាតិសំរៀងស៊ីដែលបង្អើលសំរៀងស៊ីមិនឲ្យចូលស្រុកទៅប្រកាសចឹងគ្នាភ័យគ្នាអត់ចូលណាខ្ញុំថាបើសំរៀងស៊ីមិនចូលស្រុកតឡាការត្រូវតែផ្ដំទាសទៅហ៊ុនសែនបើសិនជាតឡាការកម្ពុជាមែនទេប៉ាន់លក្ខណៈអព្យាក្រឹតដោយនៅប្រទេសថៃឥឡូវខ្ញុំថាល្អតឡាការគូកោះហៅហ៊ុនសែនសខេងទាបាញ់និងមន្ត្រីទាំងអស់ពីបត់ខុបខិតណែផ្ដាល់ដំណឹងណែផ្ដាល់ព័ត៌មានឲ្យជន់ជាប់ចោតផ្ដាល់ព័ត៌មានឲ្យទាន់ដិតសំរងស៊ីដែលជាអ្នកទោះក្បត់ជាតិបញ្ជាក់ថាហ៊ុនសែនសខេងទាបាញ់និងមន្ត្រីយោធាមួយចំនួននឹងខុបខិតជាមួយនឹងជន់ក្បត់ជាតិសំរងស៊ីតឡាការត្រូវតែផ្ដំទាទុកខ្ញុំថាបើសំរងស៊ីទៅរួចខ្លួនហ៊ុនសែនរួចខ្លួនអានេះបើសិនជាករណីបច្ចុប្បន្នណាបើសំរងស៊ីចូលស្រុកពិតប្រកបមែនអានឹងហ៊ុនសែនរួចខ្លួនសខេងរួចខ្លួនទាបាញ់រួចខ្លួនបើតឡាការឯករាជ្យបើសិនជាសំរងស៊ីក៏អត់ចូលស្រុកតឡាការត្រូវតែផ្ដំទាទោសហ៊ុនសែនសខេងទាបាញ់ពីបត់ផ្ដាល់ព័ត៌មានឲ្យជន់ក្បត់ជាតិរត់កិច្ចខ្លួនទៅចាប់គេមួយថ្ងៃគិតពីកំតិចគិតទៅពីបត់ព្រំដែនអូអានឹងក្បត់ជាតិហ៊ុនសែនក្បត់ជាតិធ្ងន់ធ្ងរណាខ្ញុំមានចំណុចមួយខ្ញុំគ្រប់គ្រងសម្ដេចរឿងការពារសន្តិភាពឬមិនឲ្យមានសង្គ្រាមប៉ុន្តែខ្ញុំស្នេហាជាតិខ្ញុំគ្រប់គ្រងសម្ដេចរឿងមួយរឿងកំតិចជន់ក្បត់ជាតិប៉ុន្តែដល់តែពេលសម្ដេចទៅខុបខិតផ្ដាល់ព័ត៌មានឲ្យជន់ក្បត់ជាតិរត់អានឹងសម្ដេចជន់ក្បត់ជាតិជាដៃគូជន់ក្បត់ជាតិដល់តែពេលអញ្ចឹងហ៊ុនសែនសខេងទាបាញ់មិនមែនត្រឹមតែជាជន់ក្បត់ជាតិទេណាគឺជាអ្នកកូនចៅសំរងស៊ីធម្មតាកូនចៅតែនេះផ្ដាល់ដំណឹងឲ្យមេសំរងស៊ីជាមេណាសំរងស៊ីជាមេក្បត់ជាតិហ៊ុនសែនសខេងទាបាញ់ជាកូនចៅក្បត់ជាតិជាដៃជើង
ផ្ដាល់ដំណឹងឲ្យតុលាការឲ្យសមរង្ស៊ីរត់កិច្ចខ្លួនតាកុំមាត់ថាឲ្យចូលទៅអូឬរសំខ្លះគេចំណាយលុយគេចំណាយចារកម្មរាប់ពាន់លានដុល្លារទំរំទៅចាប់អ្នកទោះបានអានេះអ្នកទោះជិះចូលស្រុកឲ្យចូលចាប់ឲ្យនាំគ្នាទៅបង្អើលនេះអានេះខ្ញុំថាបើហ៊ុនសែនគាត់ចង់ធ្វើដូចនៅថៃគេថាអេតោះយើងធ្វើឲ្យតឡាការហៅសម្ដេចទៅជួម្ដងដើម្បីបោកប្រជាជនថាតឡាការឯករាជ្យសម្ដែងថាគេធ្វើមែនតើណាទេបុតមកស្រស់ដែលយើងសម្ដែងខ្ញុំថាបើសិនជាហ៊ុនសែនគាត់សម្ដែងឲ្យសម្ដែងរឿងហ្នឹងបើសមរង្ស៊ីអត់ចូលស្រុកមែនណាប្រិយមិត្តប្រជាជនកម្ពុជាត្រូវថ្កោលទោសត្រូវក្រោកឈរថ្កោលទោសហ៊ុនសែនជាជនក្បត់ជាតិខុបខិតជាមួយសមរង្ស៊ីប្រធានបទទី3គឺជាព័ត៌មានមិនមែនជាបទវិភាគអ្នកប៉ៃលិននិងទេវបុត្រមកស្រះបេះដូងអ្នកសាងអ្នកកសាងហេសោចមិនហ៎ម៉ែនិយាយមុខមកមាននាំគ្នាសោចណាម៉ែនសុគាវាគិតអាតំណងរបស់គេដែរហ៎ម៉ាហេងហេងសាឥឡូវយើងមិនអញ្ចឹងហើយគេសំស៊ីជន់ក្បាត់ជាតិហ៎ក៏សំរងស៊ីជន់ក្បត់ជាតិហើយដល់ហ៊ុនសែនមិនកូនចៅជន់ក្បត់ជាតិហើយបើតឡាការកោះហៅអីសំស៊ីកំពុងតែមានទោសហ៊ុនសែនគិតទៅ20បងប្អូនប្រំចាប់គេចេះតែ20មិនខិតខំនាំគ្នាចាប់ខិតខំ20អាហ្នឹងឯងពីបត់ខុបខិតខុបខិតផ្ដាល់ព័ត៌មានផ្ដាល់ព័ត៌មានជន់ក្បត់ជាតិគឺជាអ្នកចូលដៃក្បត់ជាតិអញ្ចឹងមិនបាច់ទៅរកឯណាច្រើទេតឡាការកោះហៅទៅបើហ៊ុនសែននឹងបើតឡាការឯករាជ្យនោះអាប្រធានបទទី3បាទព័ត៌មានប្រិយមិត្តគួរឲ្យសង្វេគហើយយើងត្រូវក្រោកឈរម៉េចយើងត្រូវក្រោកឈរជំនួសឲ្យការរអ៊ូរទាំគេបានដកស្រង់សម្ដីឥដំសនីព័ត៌មានខ្ញុំអត់ចាំគេផ្សាយពេញ Facebook សម្ដីអាដាមសនីដូចជាឈ្មោះស្អីថារិទ្ធថារិទ្ធចំនៅក្រុងកំពង់សោមថាបានសិក្សាស្រាវជ្រាវទៅឃើញថាចិនខ្លះមួយចំនួនយើងអាចថាភាគច្រើនដែលធ្វើការបង្កប់ខ្លួននៅកាស៊ីណូធ្វើការបង្កប់ខ្លួនរកស៊ីដណ្ដើមការងារខ្មែរគឺជាចិនដែលលាក់ខ្លួនពីការតាមចាប់នៅក្នុងប្រទេសចិនអញ្ចឹងបានជាយើងថាហេតុអីបើកម្ពុជាជាប្រទេសឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីមិនមែនជាកញ្ចក់របស់ចិនមិនស្ថិតនៅក្រោមអាណានិគមចិនរឿងអីបានជាវាคล้ายទៅជាទីជំរកឧក្រិដ្ឋជនរបស់ចិនអ្នកបងប្អូននៅស្រុកគេណែនៅអាមេរិកនៅប្រទេសហ្នឹងអ្នកដែលយើងចូលស្រុកគេមួយអ្នកចូលស្រុកគេទីសភាគេមើលឯកសារគេមើលអីណាមែនឯណាចង់ចឹងទេបញ្ជាក់ឲ្យឃើញថាបើដូចការអាងរបស់សារព័ត៌មានយ៉ាងដូច្នោះបញ្ជាក់ឲ្យឃើញថាកម្ពុជាគឺជាធុងចាក់សម្រាមអូក្រិដ្ឋជនចិនច្បាស់អាហ្នឹងមិនមែនសម្ដីខ្ញុំទេខ្ញុំដកស្រង់សម្ដីឈ្មោះស្អីថារិទ្ធដែលបណ្ដាញព័ត៌មានផ្សព្វផ្សាយគេដកស្រង់អ្នកគ្រប់ព័ត៌មានបងប្អូនទៅមើល Facebook ថាហ្នឹងគេនិយាយពីនឹងបញ្ហាចិនមកដណ្ដើមការងារខ្មែរមកវិនិយោគអីមកធ្វើការតាមកធ្វើការកាស៊ីណូហ្នឹងអាហ្នឹងចាំបាច់យកចិនមកព
ទេបើថាធ្វើសំណង់ទេថាខ្មែរចេះធ្វើឧទាហរណ៍ធ្វើឡានអីណាខ្មែរវាអត់ចេះធ្វើអានឹងបច្ចេកទេសណាបាទអើបើថាធ្វើអត្រាក់ធ្វើក្របបែកអានឹងខ្មែរវាអត់ចេះធ្វើបើថាឧទាហរណ៍ធ្វើកាស៊ីណូកាស៊ីណូវាទៅហើយបើតែឧទាហរណ៍លក់ការ៉េមលក់ចាប់ហួយបើកហាងបោកអ៊ុតបើកហាងព្រីនរូបបើកហាងកាទៀវបើកហាងកាហ្វេបើកហាងលក់ម៉ូតូបើកហាងលក់ឡានតែអានឹងខ្មែរធ្វើបានតាបើកចាំវិណៈវិនិយោគស្អីអានោះអូបើកហាងកាទៀវវិនិយោគដែរអានឹងដណ្ដើមការងារមិនត្រឹមតែមកដណ្ដើមការងារខ្មែរយើងធ្វើបងប្អូនគឺលាក់អាពួកនេះបើយោងតាមប្រព័ន្ធសកស្ាយនឹងអូក្រិតជនកិច្ចខ្លួនពីប្រទេសចិនអញ្ចឹងបានតែខ្ញុំថាអេនៅស្រុកចិនអាពួកនឹងចិនវាខ្ជិលបាញ់ចោលវាច្រើនពេកអាពួកកាប់ដាវអាពួកគ្រឿងញៀនអាពួកអូក្រិតជននេះនឹងចិនវាបាញ់វាអស់គ្រាប់វាខ្ជិលពេកថាអូមានកន្លែងឯតាស្រួលបំផុតដើម្បីកុំឲ្យមេរោគនឹងវានៅក្នុងប្រទេសចិនវាធ្វើមិនហ៎អ្នកគប់លុយគប់លុយទៅលើតែគណៈបកប្រជាជនពុំមកវិលមុខមកគ្រាន់តែវិលមុខមកអានឹងទៅជាធំសម្រាប់ប្រទេសខ្មែរនឹងប្រែคลายពីដែនដីខ្មែរប្រែថាសវណ្ណភូមិដែនដីខ្មែរប្រែថាទឹកដីមាសនឹងទៅជាដែនដីខ្មែរក្រោមរបបហ៊ុនសែនក្រោមរបបហ៊ុនសែនទឹកដីខ្មែរជាទឹកដីសវណ្ណភូមិប៉ុន្តែហ៊ុនសែនបានប្រែคลายទឹកដីសវណ្ណភូមិរបស់ខ្មែរទៅជាធំសម្រាប់ដាក់អូក្រិតជនចិនហ៊ូចិត្តមនុស្សហ្វាជីមីហ៊ូចិត្តថានេះទីថៃសូនរ៉ាននិយាយអត់ទេខ្ញុំដកស្រង់ខ្ញុំដកស្រង់ព័ត៌មានទេប្រធានបទចុងក្រោយទី4រឿងគួរអស់សំណោចបាទព្រឹទ្ធិមិត្តតែទៀតនេះយើងឈានចូលទៅដល់សំណួរចម្លើយខ្ញុំបានឃើញ2ថ្ងៃហើយអាយដាមសាក់អាយដាមនីអាយដាមសនីសៅសុខាបាទខ្ញុំគាំទ្រទីមួយខ្ញុំប្រកាសគាំទ្រអាយដាមនីអាដាមសនីសៅសុខារឿងអីយើងមិនគាំទ្របើគាត់ប្រកាសបង្ក្រាបបទល្មើសព្រៃឈើនិងការកាប់បំផ្លាញធនធានធម្មជាតិអានឹងយើងត្រូវតែគាំទ្រយើងអត់ត្រូវរិះគន់គាត់ទេបាទហើយបាទខ្ញុំលើកនេះមកនិយាយដោយសារតែខ្ញុំស្រឡាញ់និងគាំទ្រគាត់បានតែខ្ញុំជួយផ្ដល់គំនិតព្រៃយមិតខ្មែរយើងក៏មានពាក្យច្រើនណាស់ប៉ុន្តែពាក្យ2ល្បីទីមួយគេថាបើមិនអាចកំផោមកឆ្កែអពេលហ្នឹងណាពូតមកឆ្កែបាក់កន្ទុយពឹបពឹបអនុដើរចូលផ្ទះបើមិនអាចកំផោមកឆ្កែអនេះទី1អានឹងពាក្យខ្មែរយើងគេចំណាំនិយាយណាទី2គេថាឆ្កែចេះតែព្រោះមនុស្សចេះតែដើរអាពេលហ្នឹងវាមានន័យរៀងគ្នាគ្នាវាមើលទៅឲ្យយើងចេះតែវោកវាក់វោកវាក់ញិញថ្មិញកំចាត់កំតិចកំចាត់កំតិចបង្ក្រាបក្រាបបង្ក្រាបបង្ការបង្ក្រាបបង្ការគ្រាន់តែនិយាយហើយអានឹងដូចខ្មែរក៏ហោមជាគ្នាបងប្អូនខ្មែរក៏ហោមវាផ្សាយព័ត៌មានណានិយាយមើងមកតាតំបន់ភូមិសាស្ត្រចំណុចកន្លែងនឹងត្រូវបានកងទ័ពកម្ពុជាប្រជាធិបតេយ្យដណ្ដើមយកបានទាំងស្រុងហើយពួកអាខ្មាំងយួនបានរត់ខ្ចាត់ខ្ចាយយើងរឹបអូសយកអង្គរបាន3បាវអាវុធបាន50ដើមនិងសម្ភារៈសឹកជាច្រើនទៀតឥឡូវនេះកងទ័ពយើងកំពុងតែកាន់កាប់នេះគឺជាជោគជ័យដ៏ត្រចះត្រចង់នៃកងទ័ពកម្ពុជាប្រជាធិបតេយ្យមរិយអ៊ីម៉ាម៉ាឌីក្រន់តែនិយាយនិយាយយើងបានតែ1ម៉ោងតំបន់ហ្នឹងយួនវាយកាន់កាប់បាត់យួនវាយកាន់កាប់បាត់ហើយវាឈូអពតបតែថាដូចកែរមីថាដូច Fresh New ថាដូចហ៊ុនសែនដូចសុកអេសាននិយាយចឹងយួនវាយយកបាត់តែតំបន់ហ្នឹងទៅទៀតណាពួកវាអត់មានអីប្រៀបធៀប
វាអត់មាន Facebook ដល់ឥឡូវណាហើយចឹងថាមិនបានមនុស្សជឿថាអូមែនមែនដល់ឥឡូវសៅសិក្ខាចឹងដែរសៅសិក្ខានេះខ្ញុំគ្រប់គ្រងរៀបបានខ្ញុំនិយាយសៅសិក្ខាគាត់ថាឥឡូវយើងប្រកាសបង្ក្រាបបទល្មើសព្រៃឈើមែនទេបង្ក្រាបបទល្មើសព្រៃឈើបង្ការការកាប់បំផ្លាញព្រៃឈើបង្ក្រាបបទល្មើសព្រៃឈើអនុវត្តច្បាប់កម្មសិក្ខាណែសៅសិក្ខាពេលដែលគាត់និយាយហាកន្លែងនេះវាលវឹងវាលវឹងហើយទៅនិយាយកន្លែងផ្សេងទៀតអញ្ចឹងបានយូរយូរទៅដោយរឿងសាមកុកមួយនិយាយឆាវឆាវសោចប្រតិកថាគ្នានិយាយអ្វីនេះចុះបងប្អូនធ្លាប់មើលរឿងសាមកុកពេលដែលបាក់ទួបទួបសុននៃនឹងទួបលីវទួបលីវប៉ៃនឹងទួបសុនឈៀនដេញចាប់ឆាវឆាវប៉ុន្តែលីវប៉ៃហើយសុនឈៀនសិតតើអត់ចង់សម្លាប់ឆាវឆាវឯខ្លាចឆាវឆាវសំសឹកខ្ចីដៃគ្នាសម្លាប់ក្រុមលីវប៉ៃខំមិញចាំឲ្យសុនឈៀនអ្នកសម្លាប់ដើម្បីឲ្យឆាវឆាវគុំទៅវាយសុនឈៀនដល់សុនឈៀនចង់ឲ្យលីប៉ៃសម្លាប់ដើម្បីឲ្យឆាវឆាវខឹងទៅវាយលីប៉ៃដល់អញ្ចឹងវាអត់មានសម្លាប់ឆាវឆាវទេណាវាប្រចាំគ្នាប៉ុន្តែរឿងឆាវឆាវសោចឆាវឆាវកិច្ចផុតមកលក្ខកិច្ចផុតការដេញសម្លាប់មកលក្ខគាត់សោចទៅអូពួកល្ងងអញមកដល់ត្នេះបើអញឆ្លាតអញដាក់ទួបប្រកបត្នេះបាញ់មកហើយគាត់ថាឆាវឆាវសោចបានបន្តិចមកកងទួបបុព្រលគេថារត់លើកទី1លើកទី2ឆាវឆាវសោចទៀតណាកងទួបគេដេញមកដល់ទៀតងាប់អស់បែ4 5នាក់លើកទី3កូនទាហានប្រាប់លោកឧបរាជអើយឈប់សោចទៅតែលោកឧបរាជសោចម្ដងណាដឹងតែគេដេញវាយរត់អត់រួចទេគាត់សោចទៀតគាត់ថាអេមិនជឿគាត់ថាគាត់សោចបិទមាត់ទួបមកទៀតរត់ចុងក្រោយទៅដល់រូងភ្នំទៅជួបគួនអ៊ីចុងក្រោយគួនអ៊ីបិទច្រកណែឆាវឆាវសោចទៀតគាត់ថាអូអាពីរនេះល្ងងបើគាត់ដេញវាយគាត់នឹងបកបទួបបិទច្រកទៅហ្នឹងគាត់សោចទៅកូនទៅហ៊ានគាត់ឮគ្រាន់តែឮឆាវឆាវសោចហ្នឹងភ័យថាអូមកទៀតមែនមកបោតគូនអ៊ីមកធំអាណាកឡូធំដឹងតែងាប់ទៅលេងរួចបើតារឿងនឹងរឿងតទៅទៀតឥឡូវសៅសខាថាដូចឆាវឆាវសោចចឹងសៅសខាទៅសោចទៅបង្ក្រាបកន្លែងណាវាលកន្លែងហ្នឹងសៅសខាទៅបង្ក្រាបកន្លែងណាវាលកន្លែងហ្នឹងគេថាយើងបង្ក្រាបអនុវត្តច្បាប់បង្ក្រាបអនុវត្តច្បាប់កំចាត់បង្ក្រាបអនុវត្តច្បាប់កំចាត់វាលមួយទៅទៀតហ៎ទៅអនុបណ្ឌនឹងបង្ក្រាបកំចាត់វាល2ទៅទៀតបង្ក្រាបកំចាត់វាល3វាលទៅហើយដូនសែនគាត់កាត់កោហ្នឹងគឺទៅហើយអញ្ចឹងចេះបានជាខ្ញុំដាក់សំណួរទៅអាយអាដាមតើក្រុមសោតិចបងប្អូនអានេះវាមានពេលខ្លះវាទៅដដែលពេកចាដដែលពេកនឹងរឿងហ៊ុនជាអ្នកទោសចេញពីគុកចេញពីគុកទៅចាប់ជនសង្ស័យណាអានឹងវារឿងអារឿងមិនដដែលនៅគណៈបកយុជនមានច្រើនវាសោចបណ្ដោយវាទៅជាសោចបណ្ដោយឥឡូវយើងខ្ញុំសួរតាចាស់តើអាយអាដាមបង្ក្រាបឈើឬក៏បង្ក្រាបអ្នកកាប់ឈើឥឡូវយើងប្រិយមិត្តសួរមើលពីរនឹងខុសគ្នាណាស្រាប់ទៅច្បាស់ណាបាទជីសមាជិកតើសៅសុខាបង្ក្រាបឈើឬបង្ក្រាបអ្នកប្រព្រឹត្តបទល្មើសព្រៃឈើខុសគ្នាទីច្រឡំបើយើងស្ដាប់មកផ្លែតយើងលងបច្ចកម្មសិក្ខាគាត់ឆ្លើយគាត់ថាយើងត្រូវតែបង្ក្រាបឈើយើងត្រូវតែបង្ក្រាបឈើយើងត្រូវតែបង្ក្រាបឈើដល់យើងថាណែអាយអាដាមតានឹងវាលហើយទីសៅសិក្ខាគាត់សោកវិញយើងធ្វើមុខស្ញាញ់សៅសិក្ខាថាលោកឯងស្ដាប់ខ្ញុំមិនបានទេហីសុខាតាងនិងតូយតាតូយ៉ាខ្ញុំថា
កងកម្លាំងប្រដាប់អាវុធណាបដិញ្ញាចិត្តអនុវត្តតាមអរសាសរបស់សម្ដេចហ៊ុនសែនគឺបង្ក្រាបឈើអ្នកឯងមិនឃើញតំបន់ហ្នឹងពីដើមសិតតែឈើឥឡូវវាវាលអស់ហើយលីងហើយហ្នឹងហើយឈើដែលខ្ញុំចាប់បានខ្ញុំយកដុតហុយសលូមបើយកមកធ្វើយកឈើដុតឯងយកទៅធ្វើសាលារៀនធ្វើតុកធ្វើទូហ្នឹងវាបានដែរអាហ្នឹងព្រោះតែដុតហ្នឹងជួនកាលឈើមកលៀនណាឈើមកលៀនគីតដុត10គីតតាប្រហែលតដែលដឹកចរាចរណ៍ដែរអញ្ចឹងអាហ្នឹងខុសគ្នាប្រជាជីវិតប្រយ័ត្នប្រយ័ត្នសៅសិក្ខាសអកន្លែងហ្នឹងនេះបើសៅសិក្ខាអំពាវនាវកន្លែងណាវាទៅពេកអកន្លែងហ្នឹងវាវាលកន្លែងហ្នឹងអនុវត្តប្រសាសសម្ដេចតាជោចាំមកច្បាស់អកន្លែងហ្នឹងប្រយ័ត្នសៅសិក្ខាសយើងថាហេអាម៉េចអាយអាដាមឮថានេះបង្ក្រាបកំចាត់បង្ក្រាបកំចាត់ហេលោកឯងលងើទេហើយពកថ្ងាស់អាម៉េចចេះទៅចាក់សម្ដីខ្ញុំមកច្បាស់ខ្ញុំថាកំចាត់បង្ក្រាបព្រៃឈើកំចាត់បង្ក្រាបព្រៃឈើលោកឯងមានឃើញទេអូត្រូវមែនអាយអាដាមអស់អាលីងនោះអាយអាដាមកំចាត់ខ្ទេចគ្មានសល់អាឈើណាដែលអាយអាដាមចាប់បានអាយអាដាមដុតអាយចំណៃអាឈើណាដែលនៅមិនទាន់មិនកំពុងតែនៅជាប់ដីអាយអាដាមអាចោលកំសៅសខាគាត់ថែមទៀតថាណែមិនមែនអាចោលទេណាអាដឹកធ្វើទូកអាដឹកធ្វើទូកណាមិនមែនសម្ដេចអេមែនអាយអាដាមតែខ្ញុំមិនដែលឮអត់ដែលឮមិនទៅមើល Fresh New ថ្ងៃមុនមើលឈើដែលគេអាហ្នឹងគេយកទៅធ្វើទូកដាក់ឈ្មោះថាណែដាច់ជោសែនជ័យបារមីបុរនីណាអូលោកម្ចាស់ហើយឮចឹងញ័របដ ாய் ឮថាឈើដឹកធ្វើទូកដាក់ឈ្មោះហ៊ុនសែនណាគូញ័រលែងហ៊ានសួរពោះសុកខ្មែរហ៊ុនសែនជាយន់ហ៊ុនសែនជាយន់បើកណាគេថាដាក់ឈ្មោះណែដាច់ជោសែនជ័យបារមីបុរនីឲ្យទូកហ្នឹងហើយណាគឺទៅឲ្យឈើហ្នឹងចាប់ចំឈើមេកែកន្លែងអាហ្នឹងតែម្ដងទៅចាំមើលច្បាស់បើសិនជាសៅសខាគាត់ប្រកាសរឿងបង្ក្រាបអ្នកប្រព្រឹត្តបទល្មើសព្រៃឈើឥឡូវយើងក៏សួរទៀតណាចុះអាយអាដាមក្រែងឈើទៅហ្នឹងវាវាលអាវាលហ្នឹងវាយ៉ាងម៉េចណាវាលហ្នឹងវាយ៉ាងម៉េចខ្ចូលគួចវាយ៉ាងម៉េចចូលគួចណាភ្នំភ្លើងឬក៏រំជួយផែនដីវានាំណាឬក៏យ៉ាងម៉េចឬក៏ចង្រិតស៊ីគេថាអានឹងគឺពួកដែលកាប់បំផ្លាញព្រៃឈើហើយចាអ្នកកាប់នៅវិញណាគុំដែរគឺចាប់បានសោះក៏អត់អន់ដែរម៉េះទៅចាប់បានខ្ទើយទៅវិញអ្នកក្លាហានចាប់ខ្ទើយខ្ញុំលឺអានឹងខ្ញុំសើចខ្ញុំអត់លើកយកប្រធានបទមកនិយាយបើតែខ្ញុំនិយាយបញ្ចូលតែនេះបន្តិចបន្តិចខ្ញុំឲ្យទៅលឺខ្ញុំឲ្យទៅលឺអ្នកក្លាហានចាប់ខ្ទើយកងពលមួយទាំងមូលបងប្អូនប៉ុន្តែវាតំណងមកគេដែរមកខែមីស៊ីនវាតំណងត្រង់ថាឋានៈត្រឹមខ្ទើយវាតតអ្នកជាប់គុកបានចាប់បានវាតតហ៊ុនជាចេញពីគុកគាត់ទៅដូចសម្បើមសម្បើមមកខ្ទើយមិនបាច់ទៅស្អីក៏រំភ្លុំភូតក៏អត់គូតែប្រពន្ធអានេះវាស្មើនឹងចាប់ចង្រិតមួយប្រើរត់ក្រោះប្រើកងទ័ពអង្គរៈហ៊ុនសែននឹងមួយកងពលដើម្បីចាប់ចង្រិតមុខផ្ទះហ៊ុនសែនអូលោកហើយលោកអីក៏សម្បើមសម្បើមម៉េះអ្នកក្លាហានចាប់ខ្ទើយហើយខ្សោខ្ទើយសាច់ដុំមិនទៅហើយខ្ទើយនេះធំតែក្បាលតែអត់តែមានសាច់ដុំទៅទៀតណាធំតែក្បាលហើយបើទៅស្តៀងចង្រិតបើប្រៀបធៀបទៅកម្លាំងស្មើចង្រិតណាអញ្ចឹងបានគេហ៊ុនតែរដ្ឋាភិបាលឆ្លាតដែរមែនទេឆ្លាតដែរមិនឲ្យប៉ូលីសទៅលូកលាន់ប៉ះពាល់អីទេនេះឲ្យអ្នកទោសហ៊ុនជាចេញទៅចាប់ហើយតឡាការស្ដាប់បញ្ជាហ៊ុនជាដែរឥឡូវតឡាការនឹងគិតអ្វីឥឡូវនេះអញ្ចឹងប្រិយមិត្តត្រឡប់ប្រែคลายអារឿងមិនដែលឲ្យទៅជាការក្រោកឈរបើយើងមិនក្រោកឈរណា Friendly គឺរឿងនៅតែមិនដដែលអញ្ចឹងសរុបសេចក្តីមកមុននឹងបញ្ចប់
្រីជមិត្តខ្ញុំដាក់សំណួរសួរថាតើអាយអាដាមសៅសុខាបង្ក្រាបឈើឬបង្ក្រាបអ្នកប្រព្រឹត្តបទល្មើសព្រៃឈើបើអាយអាដាមកឹមសុខាបង្ក្រាបឈើអានឹងស្រុកខ្មែររលីងឆាប់ហើយបាទបាទសៅសុខាបាទសៅសុខាចឹងយើងឈានចូលទៅដល់វគ្គចុងក្រោយគឺវគ្គសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងបាទប្រិយមិត្តមានសំណួរចម្លើយអាចលើកមកក្នុងករណីនេះបាន Foreign Dijan ឯណាទៅប្រទេសកម្ពុជាជាប្រទេសនីតិរដ្ឋឲ្យជន់បាទនឹងសរសេរវែងណាសរសេរខ្លីៗមកបាទហើយយើងដឹងថានឹងសំណួរហ្នឹងគាត់ឆ្លើយខ្លួនឯងហើយគឺជាទស្សនៈបែបសំណួរ Molly Heng Molina Chen ខ្ញុំមើលតាក់ Facebook លោកគ្រូមានអ្នកអុក Facebook ខ្ញុំក្នុងរយៈពេលប្រហែលថ្ងៃនេះអឺវាមានបញ្ហាជួនកាលបើកអត់ចេញបាទ page បើកអត់ចេញ Facebook អត់អីពួកខ្ញុំប្រើ page ជួនកាលបើកអត់ចេញណែហើយខ្ញុំសួរអ្នកឲ្យអ្នក admin ឲ្យ admin ខ្ញុំនឹងជួយមើលទៅគាត់ដូរ password គាត់បន្ថែម security បន្ថែមផ្សេងផ្សេងពីព្រោះមានការរំខានបាទ page របស់ខ្ញុំក៏ខ្ញុំមិនចង់និយាយជាសាធារណៈប្រិយមិត្ត page របស់សូនតារានេះឥឡូវកំពុងតែមានការរំខានហើយគេកំពុងទៅបិទក្រុមមួយក្រុមអា group ណាដែល share video សូនតារាច្រើនណាពួក video សូនតារាគេ share ច្រើនណារាប់ពាន់នោះបងមើលទៅគាត់ថា share ហ្នឹងរយចូលពាន់ជាងហើយវាសម្បើមហើយមានតែទូទាំងប្រទេសទូទាំងពិភពលោកនេះគឺមើលឃើញទាំងអស់អញ្ចឹងទោះយ៉ាងណាក៏ដោយកន្លែងនឹងជាងត្រូវមោទនភាពបញ្ជាក់ថាទូរទស្សន៍សូនតារាគឺសុខសាយជ្រាបពេញបេះដូងហើយទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះបាទគូជួយបាទមកដែរប្រិយមិត្តបើជាមានបញ្ហាអ៊ីនធឺណិតហើយបាទមានបញ្ហាអ៊ីនធឺណិតហើយគឺខ្ញុំមើលបងប្អូនលេងឃើញហើយឈប់ចាំបន្តិចសិនបាទមើលបងប្អូនលេងឃើញហើយអើឥឡូវសួរសិនសុំខមមិនឃើញឬមិនឃើញឃើញខ្ញុំទេបងប្អូនឃើញទេបាទមានមែនបញ្ហាអ៊ីនធឺណិតទេបញ្ហាអ្នកអុកឡុកអ្នកអុកឡុកពីព្រោះយើងដឹងហើយឥឡូវយើងមើលជនល្បីល្បាញរបស់គណៈបកប្រជាជនពីណាគេឯនេះជុំកសលហើយសោយសភាពឥឡូវយើងមើលជុំកសលហើយសោយសភាពផ្សាយផ្ទាល់មើលអ្នកមើលយ៉ាងច្រើន3នាក់ឲ្យតតកឲ្យ CNN ផ្សាយផ្ទាល់អ្នកមើលយ៉ាងច្រើន3នាក់ហ្នឹងចឹងហាមកប្រិយមិត្តឃើញឬមិនឃើញខ្មែរនិចអូឃើញវិញហើយបាទឃើញខ្មែរនិចចម្រើនតោះយើងបន្តទៀតប្រិយមិត្តបន្តទៀតបាទមានបញ្ហាអុកឡុកមិនមែនបញ្ហាអ៊ីនធឺណិតទេបាទពូមានរយៈពេលប្រហែលថ្ងៃនេះគឺFacebook page របស់ខ្ញុំវាលូតឲ្យដូរ password វាផ្ញើសារមក email ញឹកអញ្ចឹង admin គាត់នេះហើយខ្ញុំមានមិត្តភ័ក្ដិខ្ញុំគាត់កាន់ page ហ្នឹងបាទអញ្ចឹងគាត់មើលឃើញហើយលោកប្រាជ្ញអត់អីទេលោកគ្រូតោះអញ្ចឹងយើងបន្តទៀតបាទមិញខ្ញុំអត់ឃើញបាទអត់ឃើញវាកណ្ណាអត់ឃើញទេវាចេញអាអក្សរ Q ឃើញតែបងប្អូនលូតចូលមើលប៉ុន្តែអត់ឃើញ comment ទេដូចថ្ងៃមុនអញ្ចឹងថ្ងៃមុនខ្ញុំសួរបងប្អូនតើមានឃើញទេតែពេលបងប្អូនឆ្លើយគ្រប់តែគ្នាបាទខ្ញុំមើលអត់ឃើញដល់ពេលខ្ញុំមើលអត់ឃើញខ្ញុំបិទតែម្ដងទៅបាទអានេះគឺណែមានអ៊ំអោលោកពូម្នាក់អាហ្នឹងយើងជជែកទៅយាយបាទរឿងមិនដដែលហ្នឹងរឿងច
ជេនឹងបើចង់និយាយទៅគឺចង់សម្ដៅលើថាអត់មានណាជាជាសម្បត្តិតេជោទេសម្បត្តិតេជោជេឲ្យប្រមាថព្រះមហាក្សត្រទៅទៀតច្រើនណាស់ប្រមាថព្រះមហាក្សត្រមានវីដេអូថាកំវិសនាជេផងជេខ្មែរផងប្រមាថព្រះមហាក្សត្រផងបំបែករដ្ឋផងបំបែករដ្ឋបកសម្ព័ន្ធណាកំពីសម្ព័ន្ធប៉ាសពតសម្ព័ន្ធណាលិខិតឆ្លងដែនសម្ព័ន្ធណាដល់តែអីដល់តែអីបងប្អូននឹងខ្ញុំឲ្យតែនិយាយរឿងចាប់ខ្ទើយណាស់ម្ដងខ្ញុំវាទៅជារឿងសោចថ្មងបងប្អូនវាដូចជាយករថក្រោះមួយកងពលទៅចាប់ចង្រិតមួយអញ្ចឹងវាដឹងនិយាយថាម៉េចបាទអានឹងវាຕົកតាមដំណើរអញ្ចឹងណាទៅជាអញ្ចឹងទៅបាទអញ្ចឹងប្រិយចមិត្តយើងឈានចូលទៅដល់វគ្គសំណួរចម្លើយដើម្បីកុំឲ្យខាតពេលវេលាបាទព្រោះมันងាយទេបាទ Friendly Chan សូមកុំនិយាយពីច្បាប់នីតិមត់នីតិមត់ឥតខ្ចោះតើនីតិមត់អតិពលលើបពុនឹងរដ្ឋាភិបាលដែរឬទេបាទចម្លើយនឹង Friendly Chan អាចឆ្លើយខ្លួនឯងចម្លើយរបស់ខ្ញុំគឺក្រោកឈររបស់ខ្ញុំឆ្លើយបានមកឆ្លើយតដែលនឹងមានតែការក្រោកឈរបាទសរែនស្វ័យរៀងដើម្បីបញ្ចប់របបផ្ដាច់ការមួយគត់ទើបរឿងចម្លើយទាំងអស់នេះត្រូវចប់អត់មានចម្លើយណាលើសពីនឹងទេដាលីអុយបាទបាទ ファជីមីបាទទីណាមានផ្នត់កំណត់តារាទីនោះមានភាពក្តៅក្រហាយញុះញង់លៀបពណ៌តែប៉ុណ្ណោះហ្នឹងហើយឥឡូវ ファជីមីក្តៅអត់ទេឆ្លើយខ្ញុំមួយម៉ាត់មើល ファជីមីឥឡូវកំពុងតែក្តៅក្រហាយឬក៏កំពុងតែយ៉ាងម៉េចឥឡូវឆ្លើយមើលបាទណាបើファជីមីអាចឆ្លើយសំណួរនេះបានគឺខ្លាំងណាស់អានឹងគឺជាបើយើងនិយាយទៅគឺអាចយល់អំពីអ្វីយល់ឬមិនយល់នៅអ្វីដែលសូនារានិយាយហើយបាទហាសាយសាមានមេអួតគ្មានពីរបាទអួតរឿងអីការពិតណាមិនទៅមើលជុំកសលមិនទៅមើលនៃសយសភាពគាត់និយាយការពិតថាគេអួតដល់តែហ៊ុនសែនថាឬកាត់ក្បាលបើមិនកាត់ព្រៃឈើអស់លីងពិតព្រមទៅមើលហ៊ុនសែនក៏ថាប្រយ័ត្នអាចាវានៅក្រៅឃុំអាចាទៅចាប់ខ្ទើយមិនទៅអានេះវាអត់ការពិតទេបើសូនតារានិយាយការពិតតើយើងតែឃើញតូតូកោផ្សាយផ្ទាល់មានអ្នកមើលប្រមាណអ្នកការពិតទេបើថាអួតក៏វាពិតដែរណាអានោះផ្សាយពាណិជ្ជកម្មទៅទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះឥឡូវយើងអត់ឃើញឥឡូវនេះបើកំណែណែសៅសុខាគាត់ថាណែបង្ក្រាបព្រៃឈើអើវាអស់មែនព្រៃឈើឥឡូវយើងអត់ទទួលស្គាល់ព្រៃឈើអស់ហើយហ្នឹងមិនខ្មិចទេអត់ទទួលស្គាល់ហ្នឹងអាហ្នឹងឯងមកក្រាបព្រៃឈើការពិតណាអូរឿងលុបសមុទ្រហ៊ុនសែនប្រែវិកាយអាហ្នឹងចាក់លបងហើយលុបថែម2ទៀតអារឿងលុបបឹងទៅមុខអាហ្នឹងសិតតែមិនពិតទេណារឿងថ្មីអាមិនពិតមួយទៀតថ្មីនេះដែលហ៊ុនសែនគាត់ថាហ៊ុនជានៅក្នុងគុកហើយហ៊ុនជាដឹងចាប់ខ្ទើយអាហ្នឹងតែមិនពិតហើយវាសូនារានិយាយថាការផ្សាយផ្ទាល់របស់សូនារាហ្នឹងវាមើលច្រើនជាងទូរទស្សន៍ស្រុកខ្មែរទាំង50មើលច្រើនជាងកម្ពុជាតារាល្បីៗរបស់គណៈបកប្រជាជនដូចជាជុំវសលដូចជាសយសុភាពដូចឈឹមផលវិរុនមានមេណាមើលហើយយើងមើលអាហ្នឹងហើយស្អីឡើងគឺទៅមើលសយសុភាពដូចចឹងតាអួតក៏បានដែរបើថាវានិយាយពិតចុះអាចំណែករឿងអ្នកជាប់គុកចាប់អ្នកទោសនោះអាហ្នឹងបានវាមិនពិតបើយើងស្អប់ភាពមិនពិតមែនយើងស្អប់ហ៊ុនសែនទៅបាទតូតូកខ្ញុំឈប់មើលតាំង2010នោះ be strong បាទបើខ្លាំងចូលស្រុកមកប្អូនណែចូលស្រុកចូលថ្ងៃណាក៏បានមានប្របាក់យើងខ្មែរគ្រាន់តែថាចូលស្រុកទៅវានៅក្នុងគុកហ្នឹងហើយអ្នកដែលនៅក្នុងគុក
យើងដើរទៅចូលគុកបាទអាហ្នឹងវាមិនមែនអីទៅហៅអ្នកដែលខ្លាំងអ្នកខ្លាំងគឺអ្នកដែលអាចហែកគុកចេញបានអ្នកដែលអាចហោះចេញពីគុកមនុស្សអាមេរិកមនុស្សបារាំងអាហ្នឹងបានខ្លាំងអាហ្នឹងបានហៅអ្នកខ្លាំងមួយទៀតយើងបើយើងខ្លាំងមកចាប់ខ្ញុំនៅបារាំងមកខ្ញុំទទួលស្គាល់ហើយខ្ញុំខ្សោយយីតើធម្មតាគ្នាខ្សោយហើយបានគ្នាមកដល់បារាំងនោះបើគ្នាខ្លាំងហ្នឹងគ្នានៅក្នុងស្រុកបារាំងណាហើយយើងថាខ្ញុំវាអន់តែចុះបើយើងមិនគ្រប់ត្រដោយសារតែខ្ញុំហ្នឹងវារត់ចោលស្រុកវាអត់ចូលស្រុកអាចកម្មសុខាណោគាត់មិនមែនរត់ចោលស្រុកឯណាមិនក៏មិននាំគ្នាទៅថ្វាយបង្គំមកគណៈបកប្រជាជនទាំងអស់ហ្នឹងនាំគ្នានេះទៅខ្ញុំអត់ខ្វល់ទេរឿងខ្ញុំចង់គេជេរប្រមាថចង់គេថាខ្ញុំខ្សោយអីខ្ញុំទទួលយកបានមែនទេប៉ុន្តែខ្ញុំជឿជាក់យ៉ាងមុតមមថាបងប្អូនច្បាស់ជាស្អប់ខ្ញុំហើយដោយសារតែខ្ញុំមិនខ្សោយមែនមិនព្រមនៅក្នុងស្រុករត់ចោលស្រុកហើយបើបងប្អូនស្អប់អ្នកនៅក្រៅស្រុករត់ចោលស្រុកបងប្អូនច្បាស់ជាស្រឡាញ់អ្នកដែលខ្លាំងនៅក្នុងស្រុកហើយអញ្ចឹងសូមបងប្អូនទាំងអស់គ្នាគៀងគរកម្លាំងទៅគ្រប់គ្រងលោកប្រធានកម្មសិក្ខាព្រោះគាត់អត់មានចេញទៅណាទេខ្ញុំក៏ពេកកបុកកកប៉ុងតើមិនឲ្យខ្ញុំជន់កពេកកបុកទេមិនមែនជាអ្នកដឹកនាំចលនាមិនមែនជាប្រធានគណៈបកអីទេអានឹងធម្មតាព្រោះប្រៀបធៀបជាមួយហ៊ុនសែនកម្លាំងសាច់ដុំជាមួយហ៊ុនសែនគឺកម្មសិក្ខាឯណោះចឹងគណៈបកប្រជាជនកងកម្លាំងប្រដាប់អាវុធប៉លីស PM ទាហានយោធាទាំងអស់ដែលស្អប់ពួកអាឆ្កែរត់ចោលស្រុកពួកអាកំសាកចូលយើងនាំគ្នាគ្រប់គ្រងអ្នកដែលនៅក្នុងស្រុកជាពិសេសលោកប្រធានកម្មសខាបាទមកមករស្មីឲ្យលោកគ្រូចាហ្នឹងយើងបាច់ទៅវេញញែកហ្នឹងត្រូវទៅពួកមករស្មីឥឡូវហ្នឹងទៅវេញញែកអីគណៈបកប្រជាជនយើងវេញញែកច្បាប់បង្កើតទេមានតែការផ្លាស់ប្ដូរទេអ្វីដែលខ្ញុំឆ្លោយអញ្បាញ់មិញនេះណាខ្ញុំមិនវេញញែកទេអាហ្នឹងគឺអាហ្នឹងគឺទៅពួកណែអត់មានទៅនិយាយរឿងមិនដែលជាមួយគណៈបកប្រជាជនបានទេបើរឿងអ្នកជាប់គុកទៅចាប់មនុស្សហើយអាហ្នឹងទៅនិយាយមិនដែលទេធ្វើម៉េចដើម្បីឲ្យអាមិនដែលហ្នឹងវាចាប់ផ្លាស់ប្ដូររបបផ្ដាច់ការក្រោកឈរផ្លាស់ប្ដូររបបផ្ដាច់ការទុនតិញពាកក្រោកឈរនេះឲ្យជាប់មាត់មិនយូរមិនឆាប់ថ្ងៃណាមួយវានឹងជ្រាបចូលពេញក្រៅបេះដូងប្រជាជនកម្ពុជាបាទជីសមាជិក OKD ប៉ុន្មានថ្ងៃមុនបពុះក្រុមនឹងដើរបំផិតបំភ័យយកដីរិះស្រុកស្ទួងបាទតួនាទីភូមិដងស្រុកប្រាសាទមកតួនាទីរបស់គេគឺគម្រាមបុកនឹងបោកនឹងឯងគម្រាមវាមាននៃបំផិតបំភ័យយ៉នយ៉ាន់យ៉មយ៉ាន់បាទសែមយកកំតិចញីភ្នែកទៅក្រែងភ្លឺដូចខ្វាក់មន់ណាដូចភ្នែកមន់បាទដូចភ្នែកមន់មនុស្សកំសត់នឹកលោកគ្រូបាទជួបគ្នាឆាប់ឆាប់និកខ្មែរ nice good answer យើងឆ្លើយថាអញ្ចឹងយើងក៏វិញហ៎គណៈបព្វជិជនវិញនិយាយរឿងអីវិញនិយាយរឿងស្អីអត់វិញនិយាយអីចេញទេអ្វីដែលសូនតារាឆ្លើយគឺតែប៉ុណ្ណឹងក្រោកឈរបញ្ចប់របបផ្ដាច់ការបាទបើយើងវេកញែកនៅតែវេកញែកនឹងដដែលអត់មានកើតទៅជាប្រយោជន៍អីទាំងអស់បាទអឹមបាទ CP កូនខ្មែរ CPP ភ័យចង់រីកអាចហើយគឺជាការប៉ិតបាទសឹមហ៊ុនសម្ដេចហ៊ុនសែនហាមអីអាពួកអីនៅក្រៅបើហ៊ុនសែនគម្រាមកន្លែងណាគឺវាយកន្លែងហ្នឹងទៅហ្នឹងមានន័យថាចំណុចខ្សោយហើយមាត្រា35ប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមសកម្មក្នុងជីវភាពនយោបាយប្លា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 បាទអានេះថាមិនថាទៅបើហ៊ុនសែនចង់កែច្បាប់កែប្រែច្បាប់ថាអ្នកសរសេរមាត្រា35ត្រូវផ្ទាត់ពងគាត់ផ្ទាត់ពងភ្លាមថាមានតែក្រោកឈរបញ្ចប់របបផ្ដាច់ការមួយគត់មែនទេណាអាហានាហ្វីខ្ញុំមើលលោកគ្រូសនារាតែប៉ុណ្ណោះបាទមកផ្នត់កំណត់ក្រុមបកប្រឆាំងទៅដល់ទីណា
្រូវតែមានសង្គ្រាមឲ្យខ្មែរសម្លាប់គ្នានៅទីនោះចេះតែនិយាយបពប្រឆាំងឆ្នាំ2017បោះឆ្នោតឃុំសង្កាត់អត់មានសង្គ្រាមអីណាដល់ហើយមកមានសង្គ្រាមអីណាហើយយើងអានឹងអត់ការពិតទៀតប៉ះហើយបានសូនតារាតបទេដើម្បីជួយទេជួយបងប្អូនយើងទេឥឡូវយើងមើលបច្ចុប្បន្នគណៈបពប្រឆាំងវារលាយបាត់ទៅហើយហើយយើងថាបពប្រឆាំងទៅដល់ទីណាឲ្យមានសង្គ្រាមខ្មែរមានសង្គ្រាមទៅដល់ទីនោះព្រោះឥឡូវបពប្រឆាំងមកដល់អាមេរិកហើយមានឃើញខ្មែរនៅអាមេរិកបាញ់គ្នាជាមួយអាមេរិកផងឥឡូវសូនតារាមកដល់ស្រុកបារាំងហើយមិនឲ្យឃើញខ្មែរនៅស្រុកបារាំងហ្នឹងបាញ់គ្នាជាមួយបារាំងផងណាស់ទៅអត់មានផងណាស់មួយទៀតកំសខាជាប់គុកទៅហើយណាហ៎សពរិទ្ធីរត់ចោលស្រុកទៅហើយកៅអីគណៈបកសង្គ្រោះជាតិវាអស់អាលីងទៅហើយគណៈបកវារលាយទៅហើយហើយចុះអាវ័យជន់កមនុស្សនៅកំពង់សោមហ្នឹងវាមានគណៈបកសង្គ្រោះជាតិណាទៅបង្កប់មែនទេជន់កកវាយមកស្វាយកភ្លើងមនុស្សដៃជាប់ខ្នោះហ្នឹងមានពីណាហើយឥឡូវនេះនៅកំពង់ធំកំពង់តែប្រជាជនភ័យរត់ចោលផ្ទះណាគេទៅប្លន់ដីហើយអត់ហ៊ាននៅផ្ទះរត់ចោលផ្ទះទៅទៀតអានឹងការប៉ិតការប៉ិតយើងឃើញថាបាញ់មនុស្សនៅកាចេះស្ទឹងត្រែងមែនទេការកាត់បំផ្លាញព្រៃឈើបច្ចុប្បន្នការលុបបឹងតំបុកបច្ចុប្បន្នហ្នឹងមិនមែនគណៈបក្សសង្គ្រោះជាតិនៅក្នុងរដ្ឋសភាណាការវាយប្រជាជនហិង្សាណានៅក្រុងកំពង់សោមហ្នឹងនៅខេត្តកំពង់សោមហ្នឹងមិនមែនគណៈបក្សសង្គ្រោះជាតិណាចាអានឹងស្អីគេនេះអានឹងវាអត់មានសង្គ្រាមហ្នឹងសង្គ្រាមដីធ្លីមែនទេហើយចុះចាប់ខ្ទើយអានឹងក៏ច្បុកច្បល់ដែរខ្ទើយមិនមែនគណៈបក្សសង្គ្រោះជាតិទេណាទៅថតជាមួយចន់ច័ន្ទលក្ខិណាថតជាមួយស្អីធីសវណ្ថាគេទៅឈរថតជាមួយកងកម្លាំងប្រដាប់អាវុធទៅនឹងគណៈបក្សប្រជាជនតើមកគាត់ថាមហាជនវាស្រែកខ្លាំងទៅធ្វើរងាប់ចិត្តមហាជនទៅអញ្ចឹងយើងមានមាត់យើងចង់ថាម៉េចក៏បានដែរយើងចង់ថាម៉េចក៏បានដែរមែនទេយើងចង់ឃើញផ្កាយយើងថាអាចមាន់ក៏បានដែរអត់អបាយទេបាទយើងឃើញតម្រៃយើងថាមន់ក៏បានដែរប៉ុន្តែខុសហើយត្រូវគឺវាស្ថិតនៅលើសច្ចធម៌ឥឡូវសច្ចធម៌បងប្អូន CPP យើងគិតមើលមើលហើយនេះគេថាគណៈបក្សសង្គ្រោះជាតិទៅណាមានសង្គ្រាមទេគណៈបក្សសង្គ្រោះជាតិបោះឆ្នោតឃុំសង្កាត់មានសង្គ្រាមពីណាមកនេះគេគណៈបក្សប្រជាជនឈ្នះតើយើងបានតែ5500ក៏អីតើអើឥឡូវគេកឹមសខាជាប់គុកគណៈបក្សសង្គ្រោះជាតិរំលាយសំស៊ីរត់ចោលស្រុកក៏អីឥឡូវនឹងគណៈបក្សប្រជាជនកាន់អំណាចទាំងអស់ហើយចុះម៉េចក៏ប្រជាជនណែពីមុនមកថាគណៈបកប្រជាជនសង្គ្រោះជាតិទៅញុះញង់ចុះឥឡូវមានអ្នកណាទៅញុះញង់ទៀតរឿងដីនៅកំពង់សោមពីណាញុះញង់រឿងសមុទ្រនឹងពីណាទៅញុះញង់ឲ្យលុបរឿងនេះបឹងតមោកពីណាទៅលុបទៅលុបមែនទេរឿងកាត់ព្រៃឈើនឹងមានពីណាមានហ៊ុនសែនចំទ្រុផ្ទះគេអានឹងជាក់ស្ដែងជាងមើលអានឹងទៅបាច់ទៅកំណាប់កាប់ខ្លួនឲ្យច្រើនទេបាទបាច់ទៅកំណាប់កាប់ខ្លួនឲ្យឆ្ងាយពេកអញ្ចឹងបានថាមុននឹងយើងឈានណែទៅដល់មើលឲ្យឆ្ងាយណាទៅនិយាយរឿងទ្រឹស្ដីផ្សេងផ្សេងរឿងសង្គ្រាមរឿងបំផ្លិចបំផ្លាញថាយើងមើលអាបំផ្លិចបំផ្លាញជុំវិញខ្លួនយើងនឹងសិនទៅថាយើងមើលភ្នំនៅខេត្តព្រៃវែងវារលាយមួយបាត់សិនទៅណែនេះយើងមើលតែប៉ុណ្្នឹងទៅអត់បាច់តែមើលណាឆ្ងាយអានឹងជាយបល់ខ្ញុំហ្នឹងណាបើតែថាមើលប៉ុណ្្នឹងមិនឃើញទេអានឹងមិនដឹងជាថាម៉េចទេអានឹងគាត់តែមើលវីដេអូសូនតារាគាត់តែចែកទៅឬក៏ទៅប្រាប់កូនឲ្យមើលទៅបាទណែបើសិនយើងមើលមិនយល់ទៅយកឲ្យប្រពន្ធយកឲ្យកូនមើលទៅក្រៃលោកកូនប្រពន្ធមើលយល់បើថាប្រពន្ធកូនមើលមិនយល់ទៀតអានឹងគ្មានគ្រូបាអាចារ្យណាប្រដៅព្រះអង្គបានឡើយកុំថាឡើយសូនតារាមិននេះគីនាងនិងសុភាពស្រីសូមបីទៅប្រពុតត្រាស់ដឹងក៏មិនអាចបញ្យល់មនុស្សអស់ឲ្យជឿដែរមីសពោដល់ពេលឃ្លោកអណ្ដែតហើយបាទឃ្លោកអណ្ដែតអំបែងលិចហ្នឹងហើយចោតគេគ្មានការពិតសមេតបាទ
តែកឹមសុធាតើគេបង្កើតកម្មវិធីបកស្រាយព័ត៌មានคล้ายคล้ายតើទូរទស្សន៍រាប់រយมันទាន់គ្រប់ទេឬគឺបកអីបកទៅហ្នឹងហើយคล้ายคล้ายឬមិនคล้ายคล้ายគឺស្ថិតនៅលើយើងដែលវាតម្លៃតើហ្នឹងហើយបើយើងជឿទៅលើគណៈបកប្រជាជនហ្នឹងគេបកស្រាយរឿងគេបកស្រាយរឿងជន់កបកស្រាយរឿងកែមលៃហ្នឹងទៅជាកង្កែបលេបហ្នឹងអានេះចឹងបានខ្ញុំថាបើគ្មាន Facebook កែមលៃស្លាប់នឹងកង្កែបលេបបើគ្មាន Facebook ប្រជាជនជាប់ខ្នោះនៅខេត្តកំពង់សោមដែលគេជន់កហ្នឹងណាណែគឺដាល់ PM បាក់ថ្មិញគេទៅយក PM ណាមកថតបាក់ថ្មិញ PM ស្រាប់ហ្នឹងណឹងហើយហាបើសិនជាអត់មាន Facebook ទេណែប្រជាជនអាចបាក់កកបាក់កកដោយសារតែដើររត់គេថារត់បុកគ្នាផងគេថារត់បុកគ្នាតើបើអត់ Facebook គេថារត់បុកគ្នាហើយបាទឬក៏គេអាចគេនិយាយថាដោយសារតែគាត់ដដើមកំភ្លើងខំដល់ខំកំភ្លើងខុសទៅផ្លត់បាក់កហើយគេយកកំភ្លើងទៅវាយគេឆោតទៅអញ្ចឹងប្រិយមិត្ត share video សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះបាទហើយបើគណៈបកប្រជាជនឲ្យតែចេញពីប្រព័ន្ធផ្សព្វផ្សាយគណៈបកប្រជាជនថាបោកអីបោកទៅបោកទាំងអស់លក្ខណៈប៉ាន់ហ៊ុនសែនមិនចេះខ្មាស់អត់ធ្វើដូចសមរង្ស៊ីជេសមរង្ស៊ីហ៊ុនសែនបានលុយឯជេហ៊ុនសែនសមរង្ស៊ីមិនបានលុយយ៉ានឹងគេទស្សនៈជីសវណ្ណរាលោកគ្រូធ្លាប់បង្រៀនសាលាណាខ្ញុំទៅប្រាប់មិនកើតបាទខ្ញុំប្រាប់មិនបានទេអានឹងនោះសាលាស្រុកខ្មែរកូនសិស្សខ្ញុំច្រើនណាស់នៅសាកលវិទ្យាល័យយ៉ាងតិច5សាកលវិទ្យាល័យនៅក្នុងដែរហើយខ្ញុំធ្លាប់ធ្វើនាយកមហាវិទ្យាល័យ2សាកលវិទ្យាល័យ3សាកល2សាកលវិទ្យាល័យនិងប្រធានឌីប៉ាតឺម៉ង់1សាកលវិទ្យាល័យក្នុងចំណោម5វិទ្យាល័យហ្នឹងហើយឲ្យខ្ញុំទៅនិយាយឈ្មោះគេគេបុកពោះងាប់ឲ្យលោកឲ្យលោកនៅគ្មាននរណាចង់ឲ្យសូនតារាចង់ឲ្យដឹងថាសូនតារានឹងបរិញ្ញាបត្រសាលាគេទេហ្នឹងហើយយើងក៏និយាយប៉ះពាល់យើងទុកមុខគេរស្មីបាទបើសិនជាសូនតារាមិនធ្វើឲ្យសាកលវិទ្យាល័យនានាមានតែទទួលសម្ពាធពីរដ្ឋាភិបាលហ្នឹងគេទុកខ្ញុំនៅធ្វើការឲ្យគេមិននាំគ្នាព្រួតគ្នាដាក់ក្នុងបញ្ជីខ្មៅដេញទេអាហ្នឹងនោះអញ្ចឹងទោះយ៉ាងណាក៏ដោយយើងរក្សាក្រមសុជីវធម៌កុំប្រាប់ឈ្មោះសាលាហើយយើងគ្រាន់តែដឹងថាកូនសិស្សខ្ញុំគឺគេដឹងហើយទុកសួរគ្នាតតគ្នាទៅបាទអត់ Facebook ខ្ញុំចប់ហើយងឹតឈឹងគីនាងហូតតារាបាទអំណាចលើគេទាំងអស់គេចង់ធ្វើអីក៏បានត្រូវហូតតារានិយាយនឹងត្រូវអំណាចលើគេទាំងអស់គេចង់ធ្វើអីក៏បានអញ្ចឹងតម្រីគេថាមន់អាហ្នឹងវាជារឿងធម្មតាអញ្ចឹងយើងត្រូវធ្វើមិនក្រោកឈរតែប៉ុណ្្នឹងតាណាបើយើងមិនក្រោកឈរដើម្បីដណ្ដើមយកអំណាចមកជូនប្រជាជនមកជូនច្បាប់ត្រឹមត្រូវទេអាហ្នឹងគេវានៅតែអញ្ចឹងអឺណារដ្ឋចម្ប៉ាក្រមសន្តិអបាទបាទដៃទី3អឺសូធាគីមMany people, especially ignorant people, want to punish you for speaking the truth, for being correct, for being you. Never apologize for being correct or for being years ahead of your time. You all say ច្រើនណាស់បាទឲ្យខ្លីៗហ្នឹងហើយគាត់ថាទស្សនៈគាត់ល្អវាលក្ខណៈទ្រឹស្ដីលើកទឹកចិត្តហ៊ុនសែនជាជនផ្ដាច់ការប្រហាសេដ្ឋកិច្ចខ្មែរបាទយើងដាក់នយោបាយផ្សេងផ្សេងគ្នាខ្មែរអង្គរកម្លាំងមហាជនប្រៀបដូចសន្ទុះឲ្យតែយើងក្រោកឈរគឺកម្លាំងមហាជនដូចខ្យល់ព្យុះស៊ូណាមីដែលលោកប្រធានសមរង្ស៊ីតែងតែបានលើកឡើងបាទសម្បត្តិខេកលោកគ្រូមិនបាច់និយាយជាមួយពួកឆ្កែឆ្មាទេនាំខាត់ពេលវេលាចំណេញដែរជុំការគាត់ភ្លឺភ្នែកតែតើបាទដូចជាណែ
យើងមិនរើសអើងទេដូចជាគាត់ភ្លឺភ្នែកដែរដូចជាគាត់ថាទីណាមានសង្គ្រោះជាតិទីនោះមានសង្គ្រាមព្រោះឥឡូវស្រុកខ្មែរអត់មានសង្គ្រោះជាតិណាគេគេថាងប់គេថារំលាយបើមិនជឿទៅស៊ូហ៊ុនសែនមើលថាស្រុកខ្មែរមានសង្គ្រោះជាតិទៀតអានឹងស្មៅហ៊ុនសែនចាញ់ហ៊ុនសែនគាត់ប្រាប់ឲ្យថាខ្មោចងប់ឲ្យវាមិនអាចរស់ឡើងវិញទេបញ្ជាក់ថានៅស្រុកខ្មែរហ្នឹងវាលែងមានហើយសង្គ្រោះជាតិហ្នឹងកម្មសខាជាប់គុកមនុស្សហ្នឹងវាបាត់កៅអីបាត់តំណែងអស់ហើយហើយចុះបើអត់មានសង្គ្រោះជាតិផងឥឡូវរាល់ថ្ងៃវាយដំប្រជាជនដីធ្លីហ្នឹងអញ្ចឹងតើនរណាអានឹងយើងដាក់ឲ្យឃើញចាស់ស្ដែងមុននឹងយើងមើលទៅឯណាឆ្ងាយយើងក៏មើលយើងមើលតែអាកាសជុំវិញខ្លួនហ្នឹងស្ដាប់បានហើយបាទគង់យូសាលាឯកជនស្រុកខ្មែរក្រៅមណានិគមហ៊ុនសែនការពិតបាទឪវាក៏រត់ដែរបើវាចាប់នោះមនុស្សកំសត់នឹកលោកគ្រូបាទមនុស្សកំសត់ណាផាត់ sorry ម៉ាត់ឯគេទេបាទខ្ញុំមានកំណាប់សរសេរឲ្យមិនហ៊ានផុសបើគាត់នៅស្រុកខ្មែរគាត់មិនផុសអ្នកណាបង្កើតសង្គ្រាមតែបាទអានឹងគឺគាត់ជាទស្សនៈរបស់គាត់គាត់ឆ្លើយបានបាទស្រូវអង្គធ្លាក់ស្នាដៃហ៊ុនសែនគឺជាការពិតវិវត្តបាទពួកអសន្តិភាពលំមដេកអតីតគាត់មើលទៅក៏ភ្លឺខ្លះដែរប្រសិនបើកងទ័ពជាច្រើនគ្រប់គ្រងលោកប្រធានស្ដីទីតើលោកហ៊ុនសែនគិតយ៉ាងណាចុះចាញ់នៅទីអីទៀតបើសិនជាប្រជាជនកងទ័ពគ្រប់គ្រងសមរាស៊ីមានន័យថាសមរាស៊ីជាមេដឹកនាំមកហ៊ុនសែនទៅជាប្រជាជនសាមញ្ញបើមិនចុះចាញ់ទេប្រឈមជាមួយកងទ័ពហ្នឹងទៅឈុំរទ្ធីរទ្ធីដឹកនាំដោយសម្ដេចសែនកម្ពូលពុករលួយបាទអញ្ចឹងប្រិយមិត្តអ្នកគឹមសុធានៅកម្ពុជាក្រោមចូលចិត្តបាទជម្រាបសួរបងប្អូនកម្ពុជាក្រោមទាំងអស់ជាទីគោរពបាទជួបគ្នានៅថ្ងៃណាមួយរងណឆាយពួកខ្ញុំត្រៀមល្អនិយាយច្បាស់មួយថ្ងៃត្រៀមទទួលសំរងស៊ីបាទអញ្ចឹងប្រិយមិត្តណាអធិតាបើចង់បដូរហ៊ុនសែនកុំចាំមេឃបាទធ្លាក់មកឲ្យបាទគឺចាំធ្លាក់ទៅលើមេឃគឺយើងត្រូវតែក្រោកឈរហើយបើមិនបានក្រោកឈរទៅពេលនេះត្រូវទន្ទេញពាក្យនឹងរហូតតរជ្រាបពេញក្រអៅបេះដូងបាទបុប្ផានីខេនសុស្ដីទៅបញ្ចូលមករាលើខ្មែរកសិករប្រឹងដាំបាទបានទៅរួចខ្លួនខ្លះមិនទៅរួចខ្លួនផងអ៊ុលគឹមស្រុនកុំនិយាយថាហ៊ុនសែនកាប់ឈើប្រយ័ត្នគាត់ទៅរុះផ្ទះដុតចោលបាទនេះជាភាសាចំអកអតិពលខ្មែរ CNP ខ្លាំងមែនខ្លាយជាផ្សែងហើយក្រុម CPP នៅតែបាននៅតែខ្លោចទៀតហ្នឹងហើយជីសវណ្ណរាស្ដាប់សូនតារាចេះពិចារណារឿងសង្គមបច្ចុប្បន្នគឺដូចឃើញត្រីលើគោកបាទជំរាបសួរជីសវណ្ណរាអញ្ចឹងប្រិយជំនិតណែខ្ញុំមានសំណួរចុងក្រោយបាទសំណួរចុងក្រោយមួយហើយយើងបញ្ចប់តែម្ដងបាទឌឿនដុំបុនឌឿនណែបាទបុនឌឿនណែវីរៈអស់មិនជាសំណួរទេបាទលីកំសុកបាទហ៊ុនសែនប៉ះទៅហ៊ុនសែនតាមលក្ខណៈសង្គ្រោះជាតិឈ្នះសុំឲ្យធ្វើហ៊ុនសែនកុំຕົកបាទនេះជាទស្សនៈរបស់គាត់ចឹងប្រិយមិត្តយើងក្រោកឈរបាទបំរុងអ៊ុនសំណួរចុងក្រោយយើងបញ្ចប់តែម្ដងអញ្ចឹងតើប៉ូលីសហ៊ានដុតថ្នាំញៀននឹងចោលទេហើយឡាយឲ្យប្រជាជនមើលបើគេដុតក៏គេដុតរបស់របស់យើងឲ្យរបស់ដែលคล้ายៗដែរបាទមិនមែនមានន័យថារាល់ប៉ូលីសដុតទាំងអស់ទេកូនខុសហើយម៉ែខ្ញុំមើលខ្ញុំមើលលោកគ្រូឡាយមិនឃ្លាតបាយទេបាទជំរាបសួរណែស្ដាប់លោកគ្រូកើអ្នកលឿងបាទឆ្លងដែនអ្នកលឿងឆ្លងដែនសាមេតបាទលោកប្រធានសំរស៊ីចិត្តដល់ធ្វើនាយកប្រតិភ្នំឯងហើយបាទអញ្ចឹងប្រិយមិត្តសំណួរចុងក្រោយគឺយើងមិនចប់តែម្ដង
បាទហេតុអីសំរងស៊ីតែម្នាក់អឺពីព្រោះតែសំរងស៊ីមានអ្នកគ្រប់គ្រងរាប់លានអ្នកសំរងស៊ីតែម្នាក់ប៉ុន្តែមានអ្នកគ្រប់គ្រងរាប់លានអ្នកក្រុមអាត្រឹមត្រូវនៅតែតាមខំសំរងស៊ីដរាបណាគណៈបកប្រជាជននៅតែប្រយុទ្ធជាមួយសំរងស៊ីក្រុមអាត្រឹមត្រូវនៅតែខំសំរងស៊ីពីព្រោះពួកគេជាគណៈបកប្រជាជន